បងម៉ាក់ឲ្យធ្វើជាមេក្រុមពួកខ្ញុំពួកខ្ញុំមានជំនឿទុកចិត្តលើគាត់ថាអាចឆ្នៃមុខម៉ូបានច្រើនជាងពួកខ្ញុំពួកខ្ញុំក៏ពិភាក្សាគ្នាអីហើយក៏សម្រេចចិត្តឲ្យបងដារិតហ្នឹងគាត់ធ្វើជាមេក្រុមព្រោះនឹកឃើញថាគាត់មានបទពិសោធន៍ថាធ្វើទឹកជាលក់សោះអីចឹងណាតើបងឡាយគឺបងភៀមគាត់ចង់ធ្វើជាមេក្រុមខ្លួនឯងគឺគាត់លើកដៃបងជាតិក៏គេសម្រេចឲ្យគាត់ធ្វើមេក្រុមតែម្ដងតាមពិតបងស្រីម្នាក់ទៀតក៏គាត់ចង់ធ្វើជាមេក្រុមដែរអញ្ចឹងប្រធានក្រុមត្រូវរៀបចំនិងបែងចែកការងារទៅកូនក្រុមទៅតាមជំនាញនិងសមត្ថភាពរបស់ខ្លួនអូខេបាទសុំតំណាងក្រុមសុំទីងកណាត់ឡើងចាបេក្ខជនទាំង3ក្រុមអ្នកនរគ្នាទទួលបានគ្រឿងផ្សំដូចគ្នាណាដែលបានមកពីផ្សារទំនើប Lucky ប៉ុន្តែគ្រឿងផ្សំគោរបស់យើងនៅក្នុងការចម្អិនលើកនេះគឺជើងជ្រូកជាមួយគ្រឿងផ្សំទាំងនេះអ្នកនរគ្នាត្រូវការធ្វើទាំងម៉េចឲ្យបានប្រហូបពីមុខពួកយើងនឹងជម្រុះនៅក្រុមណាដែលមានស្នាដៃអន់ជាងគេឲ្យចេញពីក្នុងកម្មវិធីការជម្រុះនេះគឺជាការជម្រុះជាក្រុមខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាសហការគ្នាឲ្យបានស្អិតរមួតចេះស្ដាប់បញ្ជាប្រធានក្រុមទទួលការងារទៅតាមទួលនីតិនិងសមត្ថភាពរៀងៗខ្លួនឲ្យបានខ្លាំងក្លាបំផុតបាទជាមួយគ្នានេះដែរអ្នកទាំងអស់គ្នាមានពេល30នាទីត្រៀមចាប់ដើមក្នុងរយៈពេលតែ30នាទីនៃការប្រកួតជាក្រុមមួយនេះបេក្ខជនក្នុងក្រុមនីមួយៗទាមទារឲ្យមានភាពសហការគ្នាបានល្អដើម្បីចម្អិនឲ្យបានម្ហូបចំនួន2មុខឲ្យមានរសជាតិឆ្ងាញ់និងភាពទាក់ទាញជាមួយនឹងលក្ខខណ្ឌដែលតម្រូវឲ្យប្រើប្រាស់ជើងជ្រូកជាគ្រឿងផ្សំគោលខ្ញុំបានចែកការងារឲ្យកូនក្រុមខ្ញុំដោយបងសុភ័ណ្ឌហ្នឹងគាត់ខាងបន្លែហើយបងសុករៀមហ្នឹងគាត់ខាងជួយយករបស់ហើយនឹងលាងរបស់របរហើយបងបទុំគាត់ខាងស្ងោសាច់ស្ងោអីស្រស់សាច់ស្រស់អីហ្នឹងអាចចំណាយខ្ញុំជាខាងធ្វើសោះនឹងប្រឡាក់សាច់ប្រឡាក់អីបងគាត់ឲ្យស្មាទៀតហ្នឹងអត់អីទេខ្ញុំនាំអ្នកពាក្យសារគ្នាគិតថាខាងជើងជ្រូកមួយមុខជាមួយនឹងសាច់ជ្រូកបន្ទះចាប់បន្លែហើយនឹងជើងជ្រូកបំពងជាមួយនឹងទឹកជ្រូកអត់អីទេជឿជាក់លើមេក្រុមគិតអីមកវាមោះមុតរបស់គាត់ក៏ជឿជាក់ទាំងអស់គ្នាទៅ15នាទីបានកន្លងផុតទៅហើយអ្នកនរគ្នាឥឡូវសុំអ្នកនរគ្នាប្រញាប់ឡើងយូរស្បីអង្គទេជឿនបងជឿនអញ្ចឹងហើយបងជួយសម្អាតផ្ទះផងអូនិយាយទៅក្នុងក្រុមនេះគឺខំប្រឹងទាំងអស់គ្នាតែអ្នកដែលខំប្រឹងខ្លាំងគឺវណ្ណៈអឺបងទេជឿនភាពជំនុំជម្រះពេលដែលចូលដោយថាគេហៅថាសមរភូមិពេលដែលចូលប្រកួតគឺអត់មានអ្នកស្រាប់ណាមកភាពកឹកជីមិតច្រើនកឹកដូចថាអត់ត្រប់តាមយើងឥឡូវឯងមានដាក់ពេងហ៎ដាក់ខាងនោះមិនចឹងគួរធ្វើស្អីពាក្យថាអូចឹងនិយាយថាខឹងខ្លាំងហ្មងពីព្រោះភាសានោះកែវប្រាប់ថាអោយអានេះធ្វើមុខនេះអានេះធ្វើមុខនោះស្ដាប់គ្នាដល់ចូលមកក្នុងអត់ស្ដាប់គ្នាបើមិនដាក់ពេងវាអត់ស្រងហ្នឹងហើយមានទូនស្រងហ្នឹងអូយអូយធ្វើស្អីអត់មិនជឿសោះហ្មងអូនិយាយទៅបងភៀមគាត់មានអន្តចរិតរឿងឆេឆាវបន្តិចហើយគាត់ធ្វើអីអត់ធ្វើច្បាស់លាស់អញ្ចឹងហើយបានជាក្នុងក្រុមមានភាពឆ្លោះគ្នាញ៉ាញ៉ាអញ្ចឹងបាទបើសិនជាអ្នកផ្សេងធ្វើជាមេក្រុមវាហាក់ជាល្អជាងបងភៀមទូខ្ញុំគិតថាបងភៀមគាត់ជាមេក្រុមហើយគាត់ចាប់ចែងដល់ពេលពួកយើងផ្ដល់យោបល់អីគាត់ថាគាត់អត់សិតត្រូវទេអញ្ចឹងគាត់ថាបល់គាត់ពិតជាល្អអញ្ចឹងទៅពេលខ្លះអ្នកនេះផ្ដល់អញ្ចេះអ្នកនោះផ្ដល់អញ្ចេះចង់បល់ហ្មងលៀងចាក់នឹងចោលទៅ
្រុមដែលសហកម្មបានល្អខ្ញុំយល់ថាក្រុមទី2មេក្រុមគឺអត់បានលីតក្រុមនឹងស្រួលបួលទេកូនក្រុមបានប្រឡាក់សាច់ប្រឡាក់អីអញ្ចឹងគាត់ដាក់យកហើយគាត់ដឹងថាគ្រឿងនឹងប្រាំប្រៃឯងហើយដល់ពេលហើយមេក្រុមមកនិយាយស្ដីឲ្យអញ្ចឹងកូនក្រុមនឹងគឺអត់ព្រមស្ដាប់តាមឯរបៀបថាចង់ឆ្លុះគ្នាអីអញ្ចឹងណាប្រៃណាទៅទៅធ្វើតានេះរួចទៅមុខទៅអេអាម៉ៅឲ្យកូនចៅមួយចូលចាំមើលក្រុមដែលអាចមានសវត្ថិភាពបានគឺក្រុមទី1និងក្រុមទី3ក្រុមទី2ដឹងអត់ទៅផ្ទះចូលតែ10នាទីទៀតទេប្រធានក្រុមមួយមួយនាំកូនចៅភ្លក់ម្ហូបនឹងឲ្យបានត្រឹមត្រូវបាទមុននឹងដាក់មកហើយឲ្យថែមទឹកក្រូបវាបានវាឆាប់ហុយថែមទឹកឲ្យក្រូបដាក់តិចទៀតបានហើយក្រូបបានឆាប់ហុយអូខេបានបានបានបងទឹកសុបចាប់ដាំទៀតទឹកសុបគឺអានេះយ៉ាងហើយដាក់ត្រាទីអត់ហ្នឹងហើយបងឲ្យជុំនេះដាក់ចូលបានទេបាទឲ្យក្រហមតិចតិចទៀតបងក្រហមតិចមកអាចបានហើយហូបហើយអុយបងមើលសុបខាងសុបយើងសុបយើងយកដាក់ចានយកដាក់ចានចិត្តទៅរួចតែវិញធ្វើមកໄວដែរអឺញ៉ាំជើងជ្រូកជើងប្រមន់អឺសាច់ជ្រូកវាមិនភ្លក់មើលថាវាមានរសជាតិឆ្ងាញ់ឬអត់ស្វិតឬអត់ចាជើងជ្រូកពងច្បាស់ចិត្តស្អិតមិនយើងហេតុអីខ្ញុំធ្វើឲ្យខ្រយការចាំមិនយើងមាន30នាទីណាប្រយ័ត្នប្រយែងបាទតែគាត់ខ្ញុំប្រាប់ថាឲ្យស្ងោឲ្យចិត្តភ័យចាំយកមកជៀនកណាបងធ្វើជាមេក្រុមត្រូវប្រយ័ត្នតែបងណាកណាកណាធ្វើមេក្រុមកណាយើងអត់បានប្រយ័ត្នប្រយែងក្នុងនឹងតែខ្ញុំចូលអត់ទេធម្មតាយើងស្ងោឲ្យភ័យចិត្តភ័យចាំយើងយកមកជៀនបើគិតថាវាមិនទាន់ល្អអាចកែឆ្នៃឡើងវិញព្រោះថានៅក្នុងវគ្គនេះយើងនឹងជំនួសជាក្រុមណាចាអរគុណច្រើនប៉ុន្តែបងនឹងគាត់ធ្វើចិត្តខ្លួនឯងគាត់ខំប្រឹងធ្វើឲ្យលឿនលឿនលឿនគាត់ធ្វើខ្លាច់អស់នាទីហ៎ហើយផងអត់មាននីតិមើលទៀតខ្លាចនឹងហោះនីតិហើយយើងអាចបានចង្អិននៅយូរដែរមេក្រុមគាត់អាចបានមកភ្លក់ទេហើយខ្ញុំភ្លក់ហើយខ្ញុំដាក់ថែមគ្រឿងគាត់រមូលតស្រ័យថាផ្លាច់ប្រៃតែបើសិនជាខ្ញុំធ្វើជាមេក្រុមគឺខ្ញុំបែងចែកការងារច្បាស់លាស់ហើយគឺអត់មានភាពញញើយការធ្វើម្ហូបគឺមានការភ្លក់ឲ្យត្រឹមត្រូវអញ្ចឹងផងយកទៅអីចាំខ្ញុំចាំទេណាចាំទេគាត់អត់បងលឿនតិចបងណាលឿនតិចឲ្យក្រហមទៀតនឹងតិចបងយើងសាតិចបងបាទបាទស្ទឹមច្រាមបាននៅបងយកណាអ្នកគ្នានៅសល់តែ2នាទីទៀតប៉ុណ្ណោះត្រូវរៀបចំដាក់ចានធ្វើយ៉ាងម៉េចឲ្យម្ហូបនឹងឆ្ងាញ់និងសោភ័ណភាពល្អណានៅសល់ពេលមិនយូរទៀតទេគណៈកម្មការនឹងធ្វើការបញ្ឈប់ការចម្អិនម្ហូបរបស់បេក្ខជនទាំងអស់ក្នុងចំណោមក្រុមទាំង3នឹងមានមួយក្រុមត្រូវជំរុញចេញពីកម្មវិធីចំណែកឯ2ក្រុមទៀតដែលធ្វើបានល្អនឹងទទួលបានឱកាសចូលរួមប្រកួតនៅវគ្គបន្តបេក្ខជនទាំងអស់យើងនៅសល់ពេលតែ1នាទីទៀតតែប៉ុណ្ណោះ10 9 8 7 6 5 4 3 2 1លើកដៃឡើង MasterChef Khmer is exclusively brought to you by Gensberg ឆ្នាំមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018 MasterChef ប៉ូវកម្លាំង Boost Strong Stronger and Longer ទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Every party is gonna be amazing Gensberg
Every party is gonna be tasty. Gansburg. Amazing, amazing party. Amazing, amazing James. Amazing party, amazing taste. Gansburg. ពិសារដោយការទទួលខុសត្រូវ Always come, always come, always come back to the test. Always come, always come, always come back to the test. Back to the test. Amazing taste. Back to the test. Gansburg, amazing taste. Amazing taste. Gansburg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ លោរសជាតិដ៏ពិសេសពិសារនៃភេសជ្ជៈប៉ូវកម្លាំង Boost Strong.ជាបើកម្លាំង Boost Strong ខ្លាំងជាង Boost Strong ធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងហើយជាបើកម្លាំង Boost Strong Stronger and Longer Always come, always come, always come back to the test. Always come, always come, always come back to the test. Back to the test. Amazing taste. Back to the taste. Gansburg, amazing taste. Amazing taste.Gansburg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ ដីស្រមៃរបស់អ្នកចាប់ផ្ដើមជាមួយនឹងសម្ភារៈផ្ទះបាយដ៏ទំនើបនិងគុណភាពខ្ពស់ដែលអាចរក្សាភាពស្រស់របស់សាច់បន្លែផ្លែឈើរហូតដល់ទៅមួយសប្ដាហ៍មានសុវត្ថិភាពពីស្រួលចំអិនមានស្រួលប្រាជាមួយនឹងប្រព័ន្ធគ្រប់គ្រងកម្ដៅបានអស់ជួយមកប្រព័ន្ធនេះកាន់តែមានរសជាតិឆ្ងាញ់អេឡិចត្រូឡាក់សម្រាប់ដីស្រមៃជាកម្ពុជាចុងភៅអេស Master Chef ខ្មែររបស់អ្នកស្មីដុំសុបខ្នោរសជាតិសាច់ជ្រូករំងាស់ពីចម្រិះសាច់និងឆ្អឹងជ្រូកល្អល្អធ្វើឲ្យទឹកសម្លប្រចាំថ្ងៃគ្រប់មុខកាន់តែឈ្ងុយឆ្ងាញ់មានជាតិសម្លប្រចាំថ្ងៃគ្រប់មុខកាន់តែឈ្ងុយឆ្ងាញ់មានជាតិជាមួយដុំសុបខ្នោរសជាតិសាច់ជ្រូកThank you.
You make me feel so cool. You make me feel so fresh. Frenchy. You make me feel so cool. Frenchy. ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon. Freshly cool.ទី Master Chef ខ្មែរទទួលការផ្គត់ផ្គង់សម្ភារៈផ្ទះបាយទំនើប2 Electrola ញ៉ាំទឹកផ្លែឈើប្រេស៊ីដើម្បីបបពិសោធន៍ថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើប្រេស៊ីពីផ្លែឈើពិត 100% ងុយស្រាបៀរឡមងឆ្ងាញ់លើសពីស្រាបៀរធម្មតាពិសាដោយការទទួលខុសត្រូវលោរុជិតដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំងប៊ូស្ត្រងភេសជ្ជៈបើកម្លាំងប៊ូស្ត្រងខ្លាំងជាងហ៊ូស្ត្រងធម្មពលយូជាងខ្លាំងជាងធម្មពលយូជាងហើយទៅជាបើកម្លាំងហ៊ូស្ត្រង Stronger and Longer For Gunsberg, please Yes, it's your momentPremium beer. សារដោយការទទួលខុសត្រូវ Every party is gonna be amazing. Gansberg. Every party is gonna be tasty. Gansberg. Amazing. Amazing party. Gansberg. Amazing.Amazing chase! Amazing! Amazing party! Amazing taste! Gansberg! We saw it like that, too, Kotre! Get your Gansberg beer ready for MasterChef! Come on!
បេក្ខជនទាំងអស់យើងនៅសល់ពេលតែ1នាទីទៀតតែប៉ុណ្ណោះនៅសល់ពេលមិនយូរទៀតទេគណៈកម្មការនឹងធ្វើការបញ្ឈប់ការចម្អិនម្ហូបរបស់បេក្ខជនទាំងអស់ក្នុងចំណោមក្រុមទាំង3នឹងមានមួយក្រុមត្រូវជំរុញចេញពីកម្មវិធីចំណែកឯ2ក្រុមទៀតដែលធ្វើបានល្អនឹងទទួលបានឱកាសចូលរួមប្រកួតនៅវគ្គបន្ត9 8 7 6 5 4 3 2 1លើកដៃឡើងរយៈពេល30នាទីបានបញ្ចប់ក្រុមទី3សូមយកម្ហូបមកខាងមុខមុនគេបេក្ខជនតម្រូវឲ្យមានម្ហូបចំនួន2មុខនៅលើចានដែលមានការរៀបចំឲ្យមានសោភ័ណភាពនិងមានរសជាតិឆ្ងាញ់ខ្ញុំមានអារម្មណ៍សប្បាយចិត្តហើយខ្ញុំមានជំនឿចិត្តលើក្រុមខ្ញុំដែលគាត់អាចធ្វើបានតាមសុខក៏ដូចគ្នាសាច់ក៏ដូចគ្នាគណៈកម្មការអត់ត្រូវការភ្លក់ម្ហូបក្រុមទី3ទេដោយសារតែក្រុមទី3ធ្វើខុសលក្ខន្តិកៈរបស់គណៈកម្មការដែលបានដាក់ទៅបាក់ទឹកចិត្តដោយសារតែគណៈកម្មការក៏បានភ្លក់ម្ហូបខ្ញុំអ្នកទាំងអស់គ្នាត្រូវចាំថាជើងជ្រូកវាជាមុខម្ហូបមួយសំខាន់ធ្វើម៉េចយកជើងជ្រូកនឹងធ្វើម្ហូបឲ្យបាន2មុខតែអ្នកទាំងអស់គ្នាឃើញចេញមក2មុខមែនក៏ប៉ុន្តែមិនមែនម្ហូបពីរមុខនឹងរសជាតិផ្សេងគ្នាទេគឺរសជាតិតែមួយពណ៌សម្បុរឯងដូចគ្នាទាំងអស់គ្រាន់តែអ្នកទាំងអស់គ្នាដូរផ្លាស់ចានតែប៉ុណ្្នឹងឯងមិនថាចាញ់ឬឈ្នះពួកយើងទាំង5នាក់មិនត្រូវបន្តគ្នាទៅវិញទៅមកទេចេះតែទទួលខុសត្រូវខ្ពស់លើខ្លួនឯងព្រោះអីនេះយើងធ្វើអស់ពីលទ្ធភាពរបស់យើងយើងអត់អាចថាមេខុសឬមួយកូនចៅខុសទេទោះបីមុខម្ហូបយើងចេញមកដូចគ្នាប៉ុន្តែការសាមគ្គីរបស់យើងគឺល្អបំផុតមើលទៅវាល្អក៏ប៉ុន្តែมันអាចបោកបញ្ឆោតគណៈកម្មការបានទេអញ្ចឹងអ្នកទាំងអស់គ្នាអាចយកម្ហូបទៅកន្លែងដើមវិញអរគុណច្រើនអត់មានខឹងនឹងមេក្រុមទេអន់ចិត្តដែលគណៈកម្មការមានភ្លុកព្រោះម្ហូបហ្នឹងមិនមែនធ្វើមកមុខបំភាន់ភ្នែកគឺម្ហូបធ្វើពីមុខក្រុមបន្ទាប់ក្រុមទី2ចាសូមយកម្ហូបមកខាងមុខម្ហូបនេះឈ្មោះអីដែរបងកៅជើងជ្រូកជួខាងនេះវិញប្រមន់ជៀនចាប់សាច់ប្រទេអ្នកនរគ្នាអត់ចេះពីវិធីបំបត្តិក្លិនផ្សិតខ្មៅនេះវាខ្លាំងមែនទេបើញ៉ាំតែទឹកទៅទេអូខេអាចទទួលបានខ្លះនិយាយពីសាច់នេះទៀតស្វិតខ្លាំងមែនទែនហើយទឹកជ្រលក់នេះវិញនេះយកនេះទៅកិននឹងស្រស់ទៅអត់គេដាក់ធ្វើចឹងឯងវាកពុលគេស្រស់វាបន្តិចសិនដាក់អំបិលបន្តិចហើយបានចាប់ឡើងយកទៅកិនវាពេលតែកំពុងធ្វើម្ហូបនឹងក្រុមណាញ៉េញ៉ៃមក
អត់ដឹងនរណាមេក្រុមអត់ដឹងថានរណាកូនក្រុមទេពួកខ្ញុំបានបញ្ជាក់ថាកាលណាគាត់ជាមេក្រុមម្នាក់ដែលយើងជ្រើសរើសយើងត្រូវគោរពគាត់យើងត្រូវស្ដាប់គាត់កាលណាធ្វើការជាក្រុមបើយើងអត់សាមគ្គីគ្នាទៅមុខក្រៅដែរអត់ឲ្យដឹងទៅធ្វើតែម្នាក់ឯងកើតទេពួកខ្ញុំឃើញខាងខ្ញុំខុសគេទាំងអស់អត់មានសង្ឃឹមអីបន្តិចចំពោះខ្ញុំខ្ញុំមានសង្ឃឹមតែអ្នកដទៃទៀតគេអត់សង្ឃឹមពួកអីខ្ញុំគិតថាខ្ញុំធ្វើត្រូវតាមលក្ខខណ្ឌពីណត់ឲ្យអញ្ចឹងណាហើយការដឹកគាត់ក៏រៀងគ្រាន់បាជាងក្រុមគេក្រុមចុងក្រោយក្រុមទី1សូមអញ្ជើញយើងបេក្ខជនក្រុមទី1ខ្ញុំចង់ដឹងថាអ្នកនរគ្នាគិតថាមហោពីមុខដែលអ្នកនរគ្នាធ្វើហើយនេះគិតថាត្រូវតាមលក្ខខណ្ឌដែលពួកខ្ញុំបានប្រាប់អត់បាទខ្ញុំគិតថាវាត្រឹមត្រូវហើយព្រោះក្នុងគោលការណ៍គឺយកជើងជ្រូកជាចម្បងអញ្ចឹងមហោពីមុខដែលខ្ញុំធ្វើនេះគឺរសជាតិជើងជ្រូកជាគោលបងថាបងធ្វើតាមលក្ខខណ្ឌពួកខ្ញុំដែលបានប្រាប់ជើងជ្រូកជាគោលត្រូវហើយបងបាទ1ត្រូវ1ទីគេនេះហ្នឹងគឺជាសាច់ជ្រូកបន្ទះប៉ុន្តែទឹកស៊ុបខ្ញុំប្រើពីទឹកស៊ុបជើងជ្រូកខុសហើយបងលក្ខខណ្ឌរបស់ខ្ញុំនៃការប្រកួតវគ្គនេះបេក្ខជនគ្រប់ក្រុមទាំងអស់គឺយកជើងជ្រូកធ្វើជាគោលទឹកស៊ុបបងឲ្យយកស្អីមកធ្វើក៏ដោយកាទៀវជើងជ្រូកមកដាក់ធ្វើទឹកស៊ុបដាក់សាច់ជ្រូកនៅតែកាទៀវសាច់ជ្រូកដាក់សាច់គោកាទៀវសាច់គោដាក់សាច់ត្រីកាទៀវសាច់ត្រីសាច់មាន់កាទៀវសាច់មាន់ហ៎គោលការណ៍របស់ខ្ញុំបានប្រាប់ឲ្យប្រាប់ទៀតថានៅក្នុងវគ្គនេះគ្រឿងផ្សំគោលរបស់ពួកយើងសំខាន់ដែលត្រូវយកមកចម្អិនគឺជើងជ្រូកនៅពេលដែលនៅគណៈកម្មការគាត់ទេតុកគឺខ្ញុំមានអារម្មណ៍មួយទុច្ចិតថាខ្ញុំទាំងអស់គ្នាមិនគួរណាមើលរំលងស្ងោជើងជូកធ្វើជាសុបហើយមូលហេតុអីបានជាមិនដូចជើងជូកនឹងយកមកគឺកំហុសមួយនឹងខ្ញុំសោកស្ដាយខ្ញុំចាត់ទុកថាជាមេរៀនមួយបាត់ប្រសាទមួយសម្រាប់ខ្ញុំឥឡូវជើងអ្នករស់នេះយកមហូបទៅដាក់តុកវិញចុះបងបតុមគាត់បានសួរខ្ញុំដែរថាសុបយើងនឹងគួរតែដាក់ចាំងសុបចូលម្ដុំទេខ្ញុំគិតថាវាមិនបាច់ដាក់ទេដោយសាររសជាតិយើងជាសាច់ជ្រូកហើយខ្ញុំអត់គិតស្មោះថាគេឲ្យមានសាច់ជ្រូកនៅក្នុងហ្នឹងខ្ញុំមានអារម្មណ៍ថាក្តុកក្តួលក្នុងចិត្តអញ្ចឹងណាឥឡូវឃើញថាមហូបយើងធ្វើមកវាបានល្អ 100% ហើយណាដល់ពេលខុសស្រឡះអញ្ចឹងមានអារម្មណ៍ក្តុកក្តួលក្នុងចិត្តដែលយើងរំពឹងថានឹងឈ្នះក្រុមទី3គណៈកម្មការទាំង3កំពុងពិភាក្សាស្វែងរកក្រុមដែលធ្វើបានល្អដើម្បីបន្តទៅកាន់ការប្រកួតដណ្ដើម IEEE Master Chef ហើយក្រុមដែលមានស្នាដៃអន់ជាងគេនឹងត្រូវជម្រុះចេញពីកម្មវិធីបន្ទាប់ពីគណៈកម្មការពិភាក្សានិងវាយតម្លៃទៅលើក្រុមទាំង3ពិបាកធ្វើការសម្រេចចិត្តមែនទែនទាំង3ក្រុមនឹងអត់មានយកចិត្តទុកដាក់ខំប្រឹងប្រែងឲ្យបានល្អសោះតែគណៈកម្មការបានសម្រេចចិត្តជ្រើសរើសមានមួយក្រុមដែលមើលទៅឃើញបន្ទុកក្រនបើជាងពីរក្រុមទៀតអញ្ចឹងខ្ញុំនឹងហៅឈ្មោះក្រុមដែលមានបន្ទុកល្អហ្នឹងមកខាងមុខក្រុមនោះគឺក្រុមទី2ពេលដែលគេយកក្រុមខ្ញុំដែលជាក្រុមទី2ហ្នឹងបានជាប់ទៅវគ្គបន្តហ្នឹងគឺមានអារម្មណ៍សុបាយអត់នឹកស្មានណាជាប់ព្រោះគណៈកម្មការគាត់បានរិះគន់ថាម្ហូបយើងវាអត់ឆ្ងាញ់អញ្ចឹងមើលទៅអត់សមជាមុខម្ហូបដែលអ្នកជំនាញយើងទាំង5នាក់ក្នុងក្រុមហ្នឹងបើសិនជាពីរក្រុមទៀតគេធ្វើតាមអ្វីដែលគណៈកម្មការបានប្រាប់នោះអ្នកទាំង5នាក់នេះត្រូវបានធ្លាក់ហើយតែ
អ្នកទាំងអស់គ្នាមានឱកាសគឺត្រង់ចំណុចតែមួយគត់គឺអ្នកទាំងអស់គ្នាធ្វើជើងជ្រូកមួយមុខហ្នឹងបានមហោបពីមុខមហោបហ្នឹងគឺដាច់ដោយឡែកពីគ្នាអត់មានដូចគ្នាតែរសជាតិមហោបរបស់អ្នកទាំងអស់គ្នាហ្នឹងគឺអន់មែនទែនជាប់ហ្នឹងគឺចាត់ទុកជាសំណាងល្អអូខេសូមទៅឈរកន្លែងមានបាត់ទៀតអ្នកនរគ្នាត្រូវដឹងថាការចំអិនមហូបជាក្រុមបែបអាជីពនៅក្នុងរេស្តូរ៉ង់មួយនៅក្នុងហូតែលមួយគឺយើងត្រូវធ្វើជាក្រុមដូច្នេះការទទួលខុសត្រូវក៏ជាក្រុមដែរមានអារម្មណ៍ថាខ្ញុំក៏សោកស្ដាយដែរដែលខ្ញុំដឹកនាំក្រុមមិនបានជោគជ័យក្រុមទី1និងក្រុមទី3គឺមានកំហុសប្រហាក់ប្រហែលគ្នាក្រុមទី1គាត់ធ្វើជើងជ្រូកតែមួយមុខឯងឯក្រុមទី3វិញធ្វើមហូបដូចគ្នាប៉ុន្តែគ្រាន់តែការរៀបចំដាក់ចានគឺខុសគ្នាឥឡូវអ្នកទាំងអស់គ្នាប្រាប់ពួកខ្ញុំវិញឲ្យពួកខ្ញុំធ្វើម៉េចសូមផ្ដល់ឱកាសម្ដងទៀតផ្ដល់ឱកាសម្ដងទៀតក្រុមទី3ទូឱកាសចុងក្រោយសម្រាប់ពួកខ្ញុំទាំងអស់គ្នាអាចសន្យាមួយពួកខ្ញុំទាំង3នាក់បានទេថាឈប់ឲ្យមានកំហុសបែបនឹងតទៅទៀតបានដូច្នេះពួកខ្ញុំនឹងសម្រេចចិត្តឲ្យក្រុមទាំង2ប្រកួតវិញ្ញាសាថ្មីម្ដងទៀតត្រូវសន្យាហើយស្ដាប់រាល់លក្ខខណ្ឌដែលពួកខ្ញុំបានដាក់ឲ្យយល់ព្រមអត់អ្នកទាំងអស់គ្នាយល់ព្រមខ្ញុំមានអារម្មណ៍រំភើបហើយនឹងមានឱកាសម្ដងទៀតខ្ញុំនឹងស៊ូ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 ដើម្បីជោគជ័យតទៅថ្ងៃមុខចំពោះការប្រកួតវគ្គបន្ទាប់អ្នកទាំង10នាក់5នាក់នឹងត្រូវជម្រុះចេញពីកម្មវិធីបញ្ញាចិត្តថាវគ្គក្រោយធ្វើឲ្យបានល្អធ្វើបានអត់ប៉ុណ្ណឹងបានខ្ញុំសន្យាថាខ្ញុំនឹងធ្វើបានហើយខ្ញុំនឹងស៊ូស៊ូបានអត់អ្នកទាំងអស់គ្នាបានសូមអរគុណMaster Chef Kamai is exclusively brought to you by Gensburg ឆ្នាំមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018ហើយជាជាក់ប៉ូវកម្លាំង Boost Strong Stronger and Longer ទឹកប្រឡាច់ Fresh Tea ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត For Gensburg please.Premium beer. សារដោយការទទួលខុសត្រូវ
Lensberg ឈ្ងុយស្រាបៀរលំងឆ្ងាញ់លើសពីស្រាបៀរធម្មតាពិសាដោយការទទួលខុសត្រូវលោរស់ជាតិដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំង Boost Strong ភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាង Boost Strong ធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងភេសជ្ជៈបើកម្លាំង Boost Strongឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Refreshingly Cool Every party is gonna be amazing Gansworth Every party is gonna be tasty Gansworth AmazingAmazing party! Amazing! Amazing change! Amazing! Amazing party! Amazing taste! Gansberg! We start like after two o'clock.លោរស់ជាតិដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំង Boost Strong ភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាង Boost Strong ធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងភេសជ្ជៈបើកម្លាំង Boost StrongGansberg, amazing taste. Amazing taste. Gansberg, a real German premium beer. ตาโดยการตัวทุกข์เติร์กដំសុបខ្នោរសជាតិសាច់ជ្រូករំងាស់ពីចំណិតសាច់និងឆ្អឹងជ្រូកល្អល្អធ្វើឲ្យទឹកសម្លប្រចាំថ្ងៃគ្រប់មុខកាន់តែឈ្ងុយឆ្ងាញ់មានជាតិសម្លប្រចាំថ្ងៃគ្រប់មុខកាន់តែឈ្ងុយឆ្ងាញ់មានជាតិជាមួយដំសុបខ្នោរសជាតិសាច់ជ្រូកកម្មវិធី Master Chef ខ្មែរទទួលការផ្គត់ផ្គង់សម្ភារៈផ្ទះបាយទំនើបពី Electrola
ឈ្បើកឈ្ងុយស្រាបៀរលំងងាញ់លើសពីស្រាបៀរធម្មតាពិសាដោយការទទួលខុសត្រូវញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបិសោតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ដីស្រមៃរបស់អ្នកចាប់ផ្ដើមជាមួយនឹងសម្ភារៈផ្ទះបាយដ៏ទំនើបនិងគុណភាពខ្ពស់ដែលអាចរក្សាភាពស្រស់របស់សាច់បន្លែផ្លែឈើរហូតដល់ទៅមួយសប្តាហ៍មានសុវត្ថិភាពងាយស្រួលចម្អិនងាយស្រួលប្រើជាមួយនឹងប្រព័ន្ធគ្រប់គ្រងកម្ដៅបានល្អមួយមហូបរបស់នេះកាន់តែមានរសជាតិឆ្ងាញ់អេឡិចត្រូឡាក់សម្រាប់ដីស្រមៃជាកំពូលចុងភៅអេស Master Chef ខ្មែររបស់អ្នកAmazing party. Amazing James. Amazing. Amazing party. Amazing taste. Gansberg. ពិសាដោយការទទួលខុសត្រូវ. What Gansberg please?តាមដោយការទទួលខុសត្រូវ Get your Gansberg beer ready for the master chef come on បន្តិចទៀតនេះអ្នកទាំងអស់គ្នានឹងត្រូវធ្វើការបង្ហាញការច្នៃប្រឌិតដើម្បីបង្កើតមុខម្ហូបមួយឲ្យមានរសជាតិឆ្ងាញ់ថ្មីនិងសោភ័ណភាពដែលគួរឲ្យចង់ញ៉ាំផងដែរយើងមានលក្ខខណ្ឌមួយដែលអ្នកទាំងអស់គ្នាត្រូវតែគោរពជាចាំបាច់ត្រូវប្រើប្រាស់គ្រឿងផ្សំគោលដែលសមាជិកក្រុមដែលធ្វើបានល្អនៅវគ្គមុនគឺក្រុមទី2នឹងជ្រើសរើសឲ្យអ្នកទាំងអស់គ្នាធ្វើហើយត្រូវចងចាំថានេះជាគ្រឿងផ្សំដែលសំខាន់បំផុតក្នុងការប្រកួតលើកនេះផងដែរសូមជូនពរសំណាងល្អចា៎
ពេលខ្ញុំឃើញប្រអប់នោះខ្ញុំថានៅក្នុងប្រអប់ហ្នឹងមកជាមហូបសាច់ឬក៏បន្លែអីហើយមើលទៅខ្ញុំគិតថាប្រហែលជាប្រភេទសាច់ព្រោះវគ្គមុនវាមានប្រអប់អាបាំងអញ្ចឹងគឺមានសាច់អញ្ចឹងខ្ញុំសូមអញ្ជើញបេក្ខជនសុភាពបាជាប្រធានក្រុម2ណាអញ្ជើញមកខាងមុខទៅពេលដែលខ្ញុំបានឃើញម្ទេសភ្លៀងក៏ខ្ញុំមានអារម្មណ៍គិតថាខ្ញុំអាចធ្វើបាននៅមុខម្ហូបមួយម្ទេសជាធម្មតាយើងប្រើម្ទេសធ្វើជាគ្រឿងផ្សំបន្ទាប់ផ្សំនៅក្នុងមុខម្ហូបរបស់យើងត្រូវអត់ប៉ុន្តែនៅក្នុងថ្ងៃនេះពួកខ្ញុំបានលើកយកម្ទេសមកធ្វើជាគ្រឿងផ្សំគោលមួយឲ្យបេក្ខជនចម្អិនជាមួយវាគ្រឿងផ្សំគោលទី2ម្រេចខ្ចីពេលដែលខ្ញុំឃើញវិញ្ញាសាម្រេចខ្ចីហើយនឹងម្ទេសនឹងក្លៀបគឺខ្ញុំមានអារម្មណ៍មួយថាខ្ញុំនឹងធ្វើឲ្យបានព្រោះម្រេចខ្ចីនិងម្ទេសនឹងខ្ញុំអាចឆ្នៃបានដូចគ្នាម្រេចខ្ចីនៅប្រទេសកម្ពុជាយើងគឺមានគេឈ្មោះល្បីល្បាញទូទាំងសកលលោកផងដែរប៉ុន្តែមានវិធីដែលធ្វើឲ្យម្រេចខ្ចីនេះមានក្លិនឈ្ងុយល្អគ្រប់ចុងភៅគឺត្រូវតែដឹងពីវិធីសាស្ត្រនេះយើងអាចប្រឡេះគ្រាប់ម្រេចហ្នឹងពីចង្កោមវាបានហើយយើងអាចដំបន្តិចលាយជាមួយនឹងម្ហូបអាហារដែលយើងត្រូវចម្អិនវាបង្កើនក្លិនឈ្ងុយឲ្យកាន់តែខ្លាំងណាអ្នកទាំងអស់គ្នាយល់អត់យល់សម្រាប់ខ្ញុំខ្ញុំអត់សូវចូលចិត្តម្រេចទេបើម្ទេសខ្ញុំអាចចូលចិត្តមកភ្យុំអាម្រេចខ្ញុំភាច្រើនខ្ញុំអត់ដាច់ញ៉ាំមកខ្ញុំនឹងចែកឈ្មោះបេក្ខជនទាំង10រូបជូនទៅបងស្រីសុភាពរួចបងយកឈ្មោះបេក្ខជនទាំង10រូបនេះទៅភាសាជាមួយនឹងកូនក្រុមថាតើអ្នកទាំង10រូបនោះនឹងត្រូវធ្វើគ្រឿងផ្សំគោលអ្វីដើម្បីចំអិនក្នុងការប្រឡងវគ្គនេះបើមិនជាយើងអត់ឆ្លាតអត់វាងវៃទេពួកគាត់5នាក់នៅក្នុងចំណោម10នាក់នេះនឹងមកប្រកួតជាមួយពួកយើងនេះនៅវគ្គក្រោយទៀតដូច្នេះយើង5នាក់នឹងប្រឈមមុខជាមួយនឹងពួកគាត់5នាក់ជឿជាក់ថាបងស្រីយល់ចាសូមមកយកឈ្មោះបេក្ខជនទាំង10នាក់ហើយយកទៅពិភាក្សាគ្នារួចរាល់ហើយសូមយកឈ្មោះមកដាក់នៅគ្រឿងផ្សំគោលបេក្ខជននីមួយៗបាទម្ទេសហើយនឹងម្រេចខ្ញុំជ្រើសយកម្រេចដោយសារតែម្រេចខ្ញុំអាចចេះម្ហូបជាច្រើនខ្ញុំបានគិតរួចជាស្រេចថាបើសិនជាបានម្ទេសខ្ញុំនឹងធ្វើម្ហូបបែបផ្សេងហើយបើសិនជាខ្ញុំបានម្រេចគឺវាងាយស្រួលសូមអញ្ជើញជួរទី1អញ្ជើញនៅក្នុងការប្រកួតលើកនេះបេក្ខជននឹងត្រូវឆ្លងកាត់វិញ្ញាសាដ៏លំបាកមួយគឺវិញ្ញាសាម្ហូបឆ្នៃប្រឌិតដោយបេក្ខជនត្រូវបង្ហាញការឆ្នៃប្រឌិតនៃការបង្កើតមុខម្ហូបថ្មីឲ្យមានរសជាតិឆ្ងាញ់និងភាពទាក់ទាញសូមអញ្ជើញជួរទី2ចា ខ្ញុំគិតថាម្ទេសគឺជាគ្រឿងផ្សំមួយដែលល្អប៉ុន្តែខ្ញុំមានអារម្មណ៍ថាភ័យផងអផងពេលដែលខ្ញុំឃើញម្រេចខ្ចីហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងអាចធ្វើបានចាជួចុងក្រោយសូមអញ្ជើញហើយការគិតរបស់ខ្ញុំគឺពិតមែនគឺបានម្រេចចាហើយបន្ថែមពីលើគ្រឿងផ្សំគោលរបស់យើងយើងមានគ្រឿងផ្សំដទៃទៀតដែលបានមកពីផ្សារទំនើប Lucky
និងឧបករណ៍ទំនើបដែលប្រើប្រាស់នៅក្នុងផ្ទះបាយដែលបានមកពី Electrolux ដែលបានរៀបចំទុកហើយនៅទីនោះយើងមានផ្លៅមន់ជើងជ្រូកនិងសាច់ប៉ាតេដែលដាក់នៅក្នុងទូទឹកកកយើងអាចយកមកចម្អិនជាមួយនឹងគ្រឿងផ្សំគោលទាំងពីរនេះបានត្រូវប្រកាសថាឲ្យមានរសជាតិក្លិននិងរូបរាងគ្រឿងផ្សំគោលឲ្យលេចធ្លោជាងគ្រឿងផ្សំដទៃទៀតអ្នកទាំងអស់គ្នាមានរយៈពេលត្រឹមតែ30នាទីប៉ុណ្ណោះត្រូវធ្វើឲ្យបានលឿនឲ្យបានឆ្ងាញ់រសជាតិនិងការតុបតែងឲ្យបានល្អបំផុតពីព្រោះថាបេក្ខជន5នាក់ដែលធ្វើមិនបានល្អនៅក្នុងការប្រកួតលើកនេះនឹងត្រូវជម្រុះចេញពីកម្មវិធីផងដែរសូមប្រុងប្រយ័ត្នណាអ្នកទាំងអស់គ្នាខ្ញុំបានត្រៀមចិត្តរួចជាស្រេចថាខ្ញុំនឹងព្យាយាមយកអៀមមិនបានត្រៀមមិនឲ្យមានភាពញញាញតែខ្ញុំសូមផ្ដាំថាកុំឲ្យមានអារម្មណ៍តក់ស្លុតហើយភ័យខ្លាចណាតែត្រូវមានជំនឿចិត្តលើខ្លួនឯងថាមុខម្ហូបដែលយើងធ្វើមកនេះត្រូវតែមានរសជាតិឆ្ងាញ់អញ្ចឹងនៅពេលដែលខ្ញុំរាប់13សូមអ្នកនរគ្នាចាប់ដើមណា1 2 3សូមចាប់ដើមបេក្ខជនមានរយៈពេលតែ30នាទីប៉ុណ្ណោះដើម្បីច្នៃប្រឌិតមុខម្ហូបថ្មីដោយប្រើប្រាស់គ្រឿងផ្សំគោលដែលពួកគេទទួលបានម្ហូប30នាទីហ្នឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំឯងដោយសារតែម្ហូបនីមួយៗគឺយើងត្រូវការចំណាយពេលច្រើនខ្ញុំគិតថាម្ហូបខ្ញុំហ្នឹងរយៈពេលដែល40ក៏ដាក់ឲ្យខ្ញុំគឺខ្ញុំអាចធ្វើបានខ្ញុំត្រូវបញ្ចេញ challenge ឲ្យអស់នៅក្នុងថ្ងៃនេះដោយសារជីវៈដែលខ្ញុំដណ្ដើមអៀមដើម្បីបានចូលរួមជាមួយនឹង25នាក់នឹងគេបើនៅផ្ទះគឺយើងធ្វើតាមស្រួលប៉ុន្តែក្នុងការប្រកួតគឺយើងត្រូវតែធ្វើឲ្យលឿនធ្វើឲ្យឆ្ងាញ់ហើយសុខភាពស្អាតទៀតទេបើសិនជាគិតហើយប្រើបានច្រើនក៏ប៉ុន្តែខ្ញុំសម្រេចចិត្តយកម្ទេសឆាជូរឯងជាមួយសាច់មាន់ខ្ញុំឈ្មោះអឿនស្រីអ៊ីមមានអាយុ27ឆ្នាំទីលំនៅបច្ចុប្បន្ននៅខណ្ឌជ្រោយចង្វាក្រុងភ្នំពេញថ្ងៃខ្ញុំនៅផ្ទះធ្វើកិច្ចការងារផ្ទះដូចជាដាំបាយលាងចានបោកកៅអៅមកចប់ហើយនឹងចិតកញ្ចក់គោចិតស្នែងគោអញ្ចឹងកម្មវិធី Master Chef ស្គាល់តាមរយៈទទួលហើយនឹងមិត្តភ័ក្តិគេណែនាំហើយបើសិនជាខ្ញុំចូលខ្ញុំអាចនឹងមានចំណេះដឹងខាងធ្វើម្ហូបផ្សេងផ្សេងដែលខ្ញុំមិនដែរបានធ្វើអញ្ចឹងខ្ញុំគិតថាអ្វីដែលរបស់ខ្ញុំធ្វើការព្រោះថាជាការឆ្លាញ់របស់ខ្ញុំតាំងពីតូចមកអញ្ចឹងខ្ញុំធ្វើញចាំទៅការងារហ្នឹងខ្ញុំធ្វើជារៀងរាល់ថ្ងៃខ្ញុំជឿជាក់លើអ្វីដែលរបស់ខ្ញុំហើយខ្ញុំក៏ចង់សាកល្បងគួរប្រជែងដឹងចង់ដឹងពីសមត្ថភាពរបស់ខ្ញុំដែរខ្ញុំនឹងតាំងចិត្តថាដណ្ដើមយកអៀម Master Chef ខ្មែរយកមកពាក់នៅខ្លួនឲ្យបានអ្នកទាំងអស់គ្នាពេលវេលា15នាទីបានកន្លងផុតទៅហើយណាសូមអ្នកទាំងអស់គ្នាចំអិនដោយប្រុងប្រយ័ត្នខ្ញុំយកម្ទេសឆាសាច់មាន់ទឹកត្រីម្ហូបហ្នឹងគឺខ្ញុំធ្លាប់ធ្វើឲ្យប៉ាម៉ាក់ឲ្យនឹងបងប្អូនញ៉ាំគាត់ថាឆ្ងាញ់ម្ហូបដែលខ្ញុំធ្វើនោះគឺជាម្ហូបញាំសញ្ញុងចេជាមួយនឹងជើងមាន់ហើយនឹងទឹកត្រីកកុងម្ហូបដែលខ្ញុំសម្រាប់ចិត្តជ្រើសយកវាដោយសារខ្ញុំគិតថានេះគឺជាឱកាសមួយដែលខ្ញុំច្នៃប្រឌិតវាធ្វើឲ្យល្បីនៅក្នុងកម្មវិធី Master Chef នេះថ្ងៃនេះឆាសណ្ដែកបារាំងជាមួយនឹងផ្លែមាន់សំជាមួយនឹងម្ទេសខ្ញុំលើយកឆ្អឹងទៅស្ងោរជាស៊ុបដើម្បីយករសជាតិបន្ថែមសម្រាប់ខ្ញុំផ្ទាល់ខ្ញុំជឿជាក់តែ50លើ50ចុះប្រយ័ត្នហ៊ានច្រើនអ្នកទាំងអស់គ្នាយើងនៅសល់ពេលតែ10នាទីទៀតតែប៉ុណ្ណោះសូមរស់រាល់ឡើងប្រញាប់ប្រញាល់ណាខំប្រឹងអ្នកទាំងអស់គ្នា
ខ្ញុំធ្វើជាស្តេកសាច់មាន់ក៏មិនតែខ្ញុំប្រើបន្លែនិងទឹកជ្រលក់ទឹកម្រេចខ្ចីតាមត្រូវបើមានសាច់គោគឺធ្វើសាច់គោល្អជាងខ្ញុំមានសង្ឃឹម 80% ថាមាន់បំទេស្ពៃបកគោអូនេះជាលើកទី1របស់បងហើយអូនបងដែរធ្វើម្ហូបនេះផងបងធ្លាប់តែឆាមាន់បំទេសទេតែនេះបងឆ្នៃដាក់បន្លែខ្ញុំគិតថាខ្ញុំនឹងឆាមាន់បំទេសតែខ្ញុំដាក់មកជាស្ពៃបកគោមួយឲ្យមានឈ្មោះមួយទៀតអ្នកខ្ញុំឈ្មោះឈុនសុគង្គមានអាយុ37ឆ្នាំរស់នៅស្រុកសង្កែខេត្តបាត់ដំបងសំងៃប្រកបមុខរបរដូចថាខ្ញុំលក់មីឆានៅសាលារៀនមីបុកមីឆាម្ដងទៀតធ្វើអាហារពេលថ្ងៃនេះឆាប់រីសិនមកជួបគ្រូសាហើយពីចានខ្ញុំចេះនឹងដូចថានិយាយពីគំនិតរបស់ខ្ញុំបណ្ដោយខ្ញុំអត់មានគ្រូណាបរៀនខ្ញុំទេគោលបំណងដែលខ្ញុំដាក់ពាក្យចូលប្រឡងក្នុង Master Chef ខ្មែរខ្ញុំចង់ដឹងចង់បានបទពិសោធន៍ពីការធ្វើម្ហូបរបស់ក្រុម Master Chef ហ្នឹងដែលស្ថាបខ្ញុំឆ្លាញ់អាជីពហ្នឹងខ្ញុំចង់ក្លាយជាចុងភៅកម្ពុជាម្នាក់ហើយបើសិនជាខ្ញុំឈ្នះពានរង្វាន់ប្រាក់50,000ដុល្លារនោះខ្ញុំនឹងកែប្រែជីវិតគ្រួសារនិងមុខរបររបស់ខ្ញុំឲ្យកាន់តែរីកចម្រើនមកធ្វើអីម្ហូបថ្ងៃនេះឆាសាច់មាន់ម្រេចខ្ចីហើយខ្ញុំឃើញបងឆាសាច់មាន់អាចបានដាក់ប្រេងហ្មងដែរហេតុអីខ្ញុំដាក់សាច់ចូលប៉ុន្តែខ្ញុំលីងឲ្យវាដាច់ជាតិឆ្អាបហើយបានខ្ញុំដាក់ខ្លាញ់ចូលបន្តិចដើម្បីពោះវារៀងក្រៀមហើយបានខ្ញុំបុកគ្រឿងដាក់ចូលចូលពេលវេលាច្រើនដែរឥឡូវបងហើយបងនេះរួចរាល់ហើយបងនេះបងមានបានភ្លក់មើលហើយនៅមកមកបងឆ្ងាញ់ហើយចាអូខេទូពោះយ៉ាងតែគេជន់មិញម្នាក់ស្រីមួយដល់ការតុបចាញ់ចានមកគាត់ពីមើលរឿងមេស៊ីទៀតប៉ុន្តែរសជាតិខ្ញុំគិតថាវាមិនតាន់អីយើងក៏ឲ្យចាំលក់មើលចាប្រៀបធៀបជាមួយបច្ចុប្បន្នផ្សេងទៀតចាបច្ចុប្បន្នផ្សេងទៀតឋានណាដែរល្អជាងគាត់សួស្ដីបងបាទសួស្ដីឆេមានម្ហូបអីគេកណាសាច់មាន់ជារបៀបស្ទេកប៉ុន្តែមិនសុខខ្ចីសាច់មាន់នៅណាវិញអត់ឃើញមាន់បាទសាច់មាន់ខ្ញុំធ្វើឲ្យហើយនៅចាំគេចាំដាក់ចានណាសួរអីគេនឹងទៅដោះគោម្រេចខ្ចីសិនដោះគោម្រេចខ្ចីបាទអូខេហើយសង្ឃឹមប្រហែល100%ដែរមើលតើបាទសង្ឃឹម 80% ខេអូខេសូមជូនពរណាបាទអរគុណខេបាទអូនធ្វើមកអីដែរខ្ញុំឆាជូរអែមឆាជូរអែមហ៎ចាមានចំនួនចិត្តហ្នឹងថ្ងៃនេះ 50% បងនេះពូនបានគ្រឿងផ្សំម្ទេសម្ទេសបងអូអូខេជូនពរណាមានចំនួនជាប្រមាណ100%ដែរ 50% យើងនៅសល់ពេលបាទអាចកែច្នៃបានណាបាទអូខេអរគុណពេលគណៈកម្មការគាត់ទៅសួរខ្ញុំរយៈពេលនៅវែងអញ្ចឹងខ្ញុំអាចកែប្រែដេកឬក៏គិតថារសជាតិអីមិនល្មមអីអញ្ចឹងគាត់ឲ្យកែប្រែប៉ុន្តែខ្ញុំគិតថាប៉ុណ្្នឹងគឺគ្រប់គ្រាន់បាទនៅសល់តែ1នាទីទៀតទេអ្នកទាំងអស់គ្នាត្រូវរៀបចំតុបតែងចានធ្វើយ៉ាងម៉េចឲ្យបានស្អាតណានៅសល់ពេលមិនយូរប៉ុន្មានទៀតទេបេក្ខជនទាំងអស់នឹងត្រូវបញ្ឈប់ការធ្វើម្ហូបបេក្ខជនដែលជាអ្នកចំអិនអាហារតាមផ្ទះកំពុងតែខិតខំយ៉ាងខ្លាំងដើម្បីទទួលបានឱកាសចូលរួមប្រកួតនៅវគ្គបន្តទៀតនៅសល់តែ10វិនាទីទៀតតែប៉ុណ្ណោះ10 9 8 7 6 5 4 3 2 1 លើដៃឡើង
Master Chef Kamai is exclusively brought to you by Gensburg ឆ្នាំមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018ហើយជាជាក់ប៉ូវកម្លាំង Boost Strong Stronger and Longer ទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Every party is gonna be amazing Gensburg Every party is gonna be tasty Gansburg Amazing, amazing party Gansburg Amazing, amazing change Amazing Amazing party, amazing taste Gansberg ពិសារដោយការទទួលខុសត្រូវលោរុជិតដល់វិសេសពិសារនៃភេសជ្ជៈបើកម្លាំង Boost Strong ភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាងបូស្ត្រងធម្មពលយូជឿងឡើងជឿងធម្មពលយូជឿងហើយជាបើកម្លាំងបូស្ត្រង stronger and longer Always come, always come, always come back to the test Always come, always come, always come back to the test Back to the test, passing test Gansberg, amazing taste. Amazing taste. Gansberg, a real German premium beer. តាមដោយការទទួលខុសត្រូវទឹកត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Refreshingly Cool Four guns back please តាមដោយការទទួលខុសត្រូវលោរុជិតដល់វិសេសពិសារនៃភេសជ្ជៈបើកម្លាំង Boost Strong
ជាប៉ូវកម្លាំងហ៊ូស្ត្រងខ្លាំងជាងហ៊ូស្ត្រងធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងហើយជាប៉ូវកម្លាំងហ៊ូស្ត្រង Stronger and Longer ងុយស្រាបៀលម៉ង់ឆ្ងាញ់លើសពីស្រាបៀធម្មតាពិសាដោយការទទួលខុសត្រូវញ៉ាំទឹកផ្លែឈើប្រេស៊ីដើម្បីបបពិសោធន៍ថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើប្រេស៊ីពីផ្លែឈើពិត 100% កម្មវិធី Master Chef ខ្មែរទទួលការផ្គត់ផ្គង់សម្ភារៈផ្ទះបាយទំនើប2 Electrola Always come, always come, always come back to the test. Always come, always come, always come back to the test. Back to the test, passing test. Back to the test. Gansberg, amazing taste. Gansberg, amazing taste. Gansberg, a real German premium beer. តាមដោយការទទួលខុសត្រូវលោរុជិតដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំង Boost Strong ភេសជ្ជៈបើកម្លាំងហ៊ូស្ត្រងខ្លាំងជាងហ៊ូស្ត្រងធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងភេសជ្ជៈបើកម្លាំងហ៊ូស្ត្រង Stronger and Longer ងុយស្រាបៀលម៉ង់ឆ្ងាញ់លើសពីស្រាបៀធម្មតាពិសាដោយការទទួលខុសត្រូវដីស្រមៃរបស់អ្នកចាប់ផ្ដើមជាមួយនឹងសម្ភារៈផ្ទះបាយដ៏ទំនើបនិងគុណភាពខ្ពស់
ដែលអាចរក្សាភាពស្រស់របស់សាច់បន្លែផ្លែឈើរហូតដល់ទៅមួយសប្តាហ៍មានសុវត្ថិភាពងាយស្រួលចម្អិនងាយស្រួលប្រើជាមួយនឹងប្រព័ន្ធគ្រប់គ្រងកម្ដៅបានអស់មួយម្ហូបរបស់នេះកាន់តែមានរសជាតិឆ្ងាញ់អេលិចត្រូឡាក់សម្រាប់ដីស្រមៃជាកំពូលចុងភៅអាយ Master Chef ខ្មែររបស់អ្នកដោយការទទួលខុសត្រូវ Get your Gansberg beer ready for MasterChef come on នៅសល់ពេលមិនយូរប៉ុន្មានទៀតទេបេក្ខជនទាំងអស់នឹងត្រូវបញ្ឈប់ការធ្វើម្ហូបបេក្ខជនដែលជាអ្នកចំអិនអាហារតាមផ្ទះកំពុងតែខិតខំយ៉ាងខ្លាំងដើម្បីទទួលបានឱកាសចូលរួមប្រកួតនៅវគ្គបន្តទៀតនៅសល់តែ10វិនាទីទៀតតែប៉ុណ្ណោះ10 9 87 6 5 4 3 2 1លើដៃឡើងឥឡូវនេះពួកខ្ញុំទាំង3នាក់នឹងធ្វើការភ្លក់ម្ហូបរបស់បេក្ខជនទាំង10រូបម្ដងម្នាក់ម្ដងម្នាក់សូមអញ្ជើញបេក្ខជនហៀងចា៎ម្ទេសជាមួយសណ្ដែកបារាំងលាយការ៉ុតម្ហូបអូនម្ហូបគោលគឺម្ទេសមែនទេចា៎ម្ហូបម្ចាននេះដូចម្ហូបយើងធ្វើនៅផ្ទះចឹងគ្រឿងផ្សំគោលហ្នឹងគឺម្ទេសហើយអត់មានពណ៌ម្ទេសទេយកការ៉ុតធ្វើពណ៌វិញអរគុណច្រើនជើញទៅកន្លែងកោះនេះជាលើកទី1សម្រាប់ខ្ញុំដែលខ្ញុំធ្វើដោយថ្មីប្រហែលថាឆ្កំឆ្កងធំបំផុតសម្រាប់ខ្ញុំវាជាការប្រឡងតែអ្វីដែលខ្ញុំធ្វើគឺវាអត់បានល្អបេក្ខជនម៉ៅចាមកមកមួយគេដែរអឺខ្ញុំសយ៉ងជេជាមួយនឹងសាច់មាន់និងទឹកត្រីកកុងការតុបតែងស្អាតមើលទៅគួរឲ្យទាក់ទាញសូមតសារណាអរគុណញោមរបស់ប្អូនវាមានរសជាតិស្ទើរបន្តិចតែបងប្អូនធ្វើទឹកជ្រលក់នេះប្រៃជូរបន្តិចណា
ពេលដែលញ៉ាំជាមួយគឺវាឆ្ងាញ់ហ្មងអូនបកកែតុបតែងលម្អម្ហូបចាននេះមើលទៅស្អាតតាក់ទាញអ្វីដែលសំខាន់ជាងនឹងគេមិនដែលយកញោមដាក់ទឹកត្រីអមយ៉ាងទេហើយទឹកត្រីកោះកុងនឹងធ្វើអត់តាន់បានត្រឹមត្រូវទេបងអូនគួរតែបន្ថែមម្ទេសព្រោះវាជាគ្រឿងគោលអូខេអរគុណច្រើនសូមអញ្ជើញបេក្ខជនបន្ទាប់បេក្ខជនបន្ទុងចា៎មុខម្ហូបអីគេដែរបងមន់លីងបើម្ទេសស្វាយបកគោការតុបតែងរបស់បងស្អាតខ្ញុំសូមសរសើរណាតាក់ទាញរសជាតិនេះវាដិតខ្លាំងគឺម្ទេសការតុបតែងបងបងវាភាសាយើងវគ្គមុនអរគុណច្រើនបងឯកជនបន្ទាប់ស្រីអ៊ីមចាជើងបងកើតអីបងវាហើមសូមប្រយ័ត្នប្រយែងពីសុខភាពខ្លួនឯងផងណាចាអរគុណបាទសូមប្រាប់ពីឈ្មោះម្ហូបបងឆាម្ទេសជូរអែមជាមួយនឹងសាច់មាន មានអារម្មណ៍យ៉ាងម៉េចដែរចំពោះម្ហូបមួយចានហ្នឹងលើកទី1របស់ខ្ញុំដល់ពេលអញ្ចឹងខ្ញុំភ័យរសជាតិហ្នឹងគឺត្រឹមសម្រាប់ធ្វើញ៉ាំជាមួយមិត្តភក្តិយើងដើរលេងទៅកន្លែងផ្សេងៗនេះតែឲ្យគណៈកម្មការភ្លក់សម្រាប់ខ្ញុំញ៉ាំគឺអត់មានរសជាតិអីទាំងអស់ហើយមើលទៅការតុបតែងវាអត់ទាក់ទាញហ្មងមុខម្ហូបមួយនេះមិនជួអានជួសតហ្មងតាមប្រុសជាតិមកយើងបើយើងឆ្នៃវាទៅជាមុខម្ហូបមួយទៀតណាគេហៅមន់ឆា3រសជាតិជូរផ្អែមហឹរតានេះផ្អែមអត់មានវាជូរខ្លាំងជាងគេយើងមានម្ទេសហើយយកចេះប្រើម្ទេសអរគុណច្រើនកាលពីដំបូងជឿជាក់តែទៅខ្ញុំយកមកឲ្យគណៈកម្មការភ្លក់ឲ្យពេលគាត់ប្រាប់យើងអញ្ចឹងទៅមិនឃើញថាខ្ញុំធ្វើអត់ល្អមែនអញ្ចឹងខ្ញុំសង្ឃឹមតិចបេក្ខជនរៀមចាមកមកឈ្មោះដែររៀមឆាសាច់មន់ទឹកត្រីឆាសាច់មន់ជាមួយទឹកត្រីមកហូបនេះនេះមិនឆាមួយទឹកត្រីទេឆាមួយខ្លាញ់សុទ្ធមុខម្ហូបបងប្អូនញ៉ាំទៅរន្ធត់រសជាតិនឹងរសជាតិរបៀបម៉េចវាមិនដឹងថាឲ្យខ្ញុំចងចាំម្ហូបនឹងដល់វិធីណាអត់អរគុណបងបេក្ខជនបន្ទាប់បេក្ខជនកុងចាឆាសាច់មាន់ម្រេចខ្ចីអ
រសជាតិឆ្ងាញ់រសជាតិវាដិតណាពេលដែលយើងញ៉ាំទៅចង់ញ៉ាំទៀតក្លិនម្រេចពេលដែលយើងញ៉ាំទៅវាឈ្ងុយចាខ្ញុំចូលចិត្តអរគុណសាច់មាន់បងមួយចាននេះអ្នកខ្លះពេលគាត់ចាំបានទៅវានៅក្លិនមាន់ណាតែសាច់មាន់បងមិនធំក្លិនទេចាអរគុណច្រើនជួយនឹងកន្លែងចាបាយកជនសុភ័ណ្ឌចាឆាសាច់មាន់ជាមួយម្រេចខ្ចីបន្លែ3មុខមានភ្លក់អីមិញខ្ញុំភ្លក់តែគ្រឿងខ្ញុំខ្លាចប្រៃខ្លាចប្រៃចាខ្ញុំប្រាប់បងស្រីថាម្ហូបនេះកំពូលប្រៃប្រៃទាំងបន្លែទៀតបច្ចុប្បន្នស៊ីច័ន្ទចាមុខម្ហូបឈ្មោះអីដែរនេះមិញឆាសាច់មាន់មករិចចាមានពងទៀតចាពងមាន់ជៀនទៀតណោះអាយប្រាប់បានហេតុអីក៏ដាក់ពងមាន់ជៀនពីលើនឹងទៀតចាដាក់សម្រាប់ញ៉ាំជាមួយសាច់មាន់ឆាខ្លាចលោកែងលោថាប្រៃតាន់តិចអីទៅក៏ញ៉ាំជាមួយបានសាច់មាន់គឺវាប្រៃមែនតើតែមិញពេលដែលធ្វើហ្នឹងមានបានភ្លក់ហ៎ភ្លក់ហើយតែខ្ញុំច្រឡំអំបិលថាស្ករច្រឡំអំបិលអញ្ចឹងមានន័យថាអ្នកមីងអត់បានយកចិត្តទុកដាក់ផងហ្នឹងរសជាតិគឺប្រែទៅដាច់តែឯងហ្នឹងទៅអរគុណច្រើនបេក្ខជនដារ៉ាត់ចាសាច់មាន់បន្ទះជាមួយទឹកជ្រលក់ម្រេចខ្ចីក្នុងប្រឡងវែកនេះផ្លៃជាងគេបងឯងមកឲ្យចេះយកទៅដោះគោមកធ្វើឲ្យវាញ៉ាំទៅនេះគូសំអរគុណសម្រាប់ខ្ញុំគឺឆ្ងាញ់ដែរឆ្ងាញ់មែនអរគុណច្រើនបាទអរគុណគាត់ថាអាចទទួលយកបានហើយពេលហ្នឹងអារម្មណ៍នឹងសប្បាយចិត្តមែនតើចុងក្រោយគេបងអស់គឺបេក្ខជនលក្ខណាចាចំណែករសជាតិពេលញ៉ាំទៅវារៀងផ្អែមដិតជាប់អណ្ដាតយើងប៉ុន្តែវានៅតែតាក់ទាញឲ្យចិត្តខ្ញុំចង់ញ៉ាំម្សាទៀតសង្ឃឹមថាម្ហូបយើងល្អអត់ទាន់ដឹងដែរខ្លាចតាក់ទាញបងអត់បាន
អូម្ហូបមួយចានហ្នឹងចង់តាក់ទាញខ្ញុំយកទៅអ្ហ Idol អូ Idol រសជាតិនិងការបំពងមាន់និងរំលីងហ្នឹងវាឡមកហូបដែលញ៉ាំឲ្យឆ្ងាញ់គឺធ្វើបែបហ្នឹងមិនឲ្យច្រើនពេកមិនតិចពេកញ៉ាំហើយចង់ញ៉ាំទៀតថ្ងៃក្រោយឡើងស្អែកឡើងឆ្នាំក្រោយក៏នឹកឃើញមកហូបចឹងទៀតចាអូយសុំអោបមួយបងពួកខ្ញុំនឹងប្រកាសបេក្ខជនចំនួន5នាក់ដែលទទួលបានសុវត្ថិភាពនឹងត្រូវចូលរួមបន្តដើម្បីដណ្ដើមយកអៀមនៅវគ្គក្រោយផងដែរបេក្ខជនទី1គឺបេក្ខជនលក្ខណាអូពេលដែលគេហៅអ្នកទី1ជាប់ខ្ញុំហ្នឹងវាអារម្មណ៍ថាភ័យតើកាលណាបន្តឈ្មោះយើងចំណែកបេក្ខជនបន្តទៀតគឺដារ៉េតដល់គណៈកម្មការគាត់ប្រកាសឈ្មោះខ្ញុំអ្នកទី2ខ្ញុំមានអារម្មណ៍អមែនតែនហើយរំភើបទៀតវាតែស្អីថា yes ហើយអ្នកទី3គឺបេក្ខនារីបន្ទុំបាទបេក្ខជនទី4គឺបេក្ខជនកុងចាពេលដែលខ្ញុំដឹងថាខ្លួនខ្ញុំជាប់នៅវគ្គនេះខ្ញុំមានអារម្មណ៍ថាអមែនទែនតែខ្ញុំនឹងស៊ូតមុខទៀតដើម្បីកូននិងប្តីតែខ្ញុំសូមប្រាប់ទៅកូននិងប្តីថាខ្ញុំនឹងស៊ូអស់ពីកម្លាំងចិត្តដើម្បីប្តីនិងកូនរបស់ខ្ញុំដែលគាត់ដូចថាគាត់ជឿជាក់លើស្នាដៃរបស់ខ្ញុំអញ្ចឹងខ្ញុំមិនទុកទៅបានខ្ញុំសើចហ្នឹងខ្ញុំត្រៀមចិត្តថាទោះខ្ញុំជាប់ឬធ្លាក់គឺខ្ញុំត្រូវតែមានកម្លាំងចិត្តដែរគណៈកម្មការបានជ្រើសរើសបានបេក្ខជន4នាក់ហើយនៅសល់តែម្នាក់ទៀតទេបេក្ខជនចុងក្រោយគេគឺMaster Chef Kamai is exclusively brought to you by Ginsberg ឆ្នាំមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018 ឬជាជាប៉ូវកម្លាំង Boost Strong Stronger and Longer ទឹកប្រឡាច់ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Every party is gonna be amazing GinsbergEvery party is gonna be tasty Gansberg Amazing, amazing party Gansberg Amazing, amazing change Amazing, amazing, amazing
Amazing party, amazing taste. Gansberg. ពិសារដោយការទទួលខុសត្រូវ។លោរុជិតដល់វិសេសពិសារនៃភេសជ្ជៈបើកម្លាំង Boost Strong ភេសជ្ជៈបើកម្លាំង Boost Strong ខ្លាំងជាងBoost Strong ធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងភេសជ្ជៈបើកម្លាំង Boost Strong Stronger and Longer Always come, always come, always come back to the test Always come, always come, always come back to the test Back to the test, passing test Gansberg, amazing taste. Amazing taste. Amazing taste. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ You make me feel so cool. You make me feel so fresh, freshy. You make me feel so freshy. ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New freshy winter melon, freshly cool. Four guns for peace. តាមដោយការទទួលខុសត្រូវឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New freshy winter melon freshly cool កម្មវិធី Master Chef ខ្មែរទទួលការផ្គត់ផ្គង់សម្ភារៈផ្ទះបាយទំនើបពី Electrolux Every party is gonna be amazing Gansberg Every party is gonna be tasty. Gansberg. Amazing,
Amazing party. Amazing, amazing James. Amazing party. Amazing taste. Gansberg. We start like that. Tour control. ញ៉ាំទឹកផ្លែឈើប្រេស៊ីដើម្បីបបិសតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើប្រេស៊ីពីផ្លែឈើពិត 100% មួយស្រាបៀលម៉ង់ងាញ់លើពីស្រាបៀធម្មតាពិសាដោយការទទួលខុសត្រូវលោរស់ជាតិដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំងប៊ូស្ត្រងភេសជ្ជៈបើកម្លាំងប៊ូស្ត្រងខ្លាំងជាងហ៊ូស្ត្រងអាមពលយូជាងខ្លាំងជាងអាមពលយូជាងហើយជាបើកម្លាំងហ៊ូស្ត្រង Stronger and Longer Always come, always come, always come back to the test. Always come, always come, always come back to the test. Back to the test, amazing test. Back to the taste. Gansberg, amazing taste. Amazing taste. Amazing taste. Gansberg, a real German premium beer. ពីសារដោយការទទួលខុសត្រូវ Oh Gansberg, please. Get your Gansberg beer ready for MasterChef. Come on. គណៈកម្មការបានជ្រើសរើសបានបេក្ខជន4នាក់ហើយនៅសល់តែម្នាក់ទៀតទេបេក្ខជនចុងក្រោយគេគឺ
ាន់នឹកស្មានថាមកដល់ថ្ងៃនេះគឺខ្ញុំអាចនឹងឈានទៅវគ្គបន្តទៀតប៉ុន្តែប្រកួតនៅវគ្គក្រោយខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីយកអៀម Master Chef ឲ្យបានចំពោះអ្នកទាំង5អ្នកវិញសត្វតៃជាអ្នកដែលមានទឹកចិត្តស្រឡាញ់ការចម្អិនអាហារប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយពួកខ្ញុំមិនអាចឲ្យអ្នកទាំងអស់គ្នានៅបន្តជាមួយកម្មវិធីរបស់យើងបានពួកខ្ញុំសូមចិត្តអ្នកទាំងអស់គ្នាឲ្យនៅតែថែរក្សាចិត្តស្រឡាញ់ការចម្អិនអាហារនិងប្រឹងប្រែងបន្តព្យាយាមតស៊ូនៅក្នុងជីវិតដើម្បីភាពជោគជ័យទៅថ្ងៃក្រោយខ្ញុំជាបេក្ខជនម្នាក់នៅក្នុងចំណោមបេក្ខជន5រូបដែលត្រូវចាក់ចេញពីកម្មវិធី Master Chef ខ្ញុំមានអារម្មណ៍ថាខ្ញុំសោកស្ដាយដែលអត់បានតទៅមុខទៀតសូមជូនពរសំណាងល្អចា៎ខ្ញុំស្រឡាញ់បំផុតអៀម Master Chef ក៏ប៉ុន្តែខ្ញុំអត់អាចធ្វើបានខ្ញុំគិតថាខ្ញុំប្រឹងអស់សមត្ថភាពខ្ញុំហើយប៉ុន្តែបើមានឱកាសក្រោយខ្ញុំអាចចូលរួមការប្រកួតម្ដងទៀតអ្នកទាំងអស់គ្នានឹងត្រូវជួបគ្នាម្ដងទៀតនៅក្នុងការប្រកួតនៅវិទ្យាសាស្ត្រថ្មីមួយទៀតនៅវគ្គក្រោយតែត្រូវចាំថាពួកខ្ញុំជ្រើសរើសតែបេក្ខជនដែលធ្វើបានល្អ6អ្នកតែប៉ុណ្ណោះចំណែកឯ4អ្នកទៀតនឹងត្រូវត្រឡប់ទៅផ្ទះវិញដូច្នេះត្រូវចាំថាប្រឹងប្រែងបច្ចេកអស់ពីសមត្ថភាពរបស់អ្នកនំគ្នាដើម្បីមានឱកាសឈានជើងចូលទៅក្នុងផ្ទះបាយ Master Chef ជូនពរអ្នកនំគ្នាជាការប្រកួតចុងក្រោយនៅកន្លែងនេះការប្រកួតវគ្គក្រោយគឺនៅផ្ទះបាយ Master Chef ខ្មែរចា៎បេក្ខជនចំនួន10នាក់គឺមានតែ6នាក់ទេដែលបានអៀមនឹងចូលរួមប្រកួតបន្តនៅវគ្គក្រោយទៀតដូច្នេះសូមឲ្យអ្នកទាំងអស់គ្នាប្រឹងប្រែងឲ្យអស់ពីលទ្ធភាពណាខ្ញុំបដិញ្ញាថាខ្ញុំនឹងបន្តវគ្គ25នាក់នឹងឈានទៅយកពានឲ្យបានចម្ពោះវិញ្ញាសានៅក្នុងការប្រកួតនេះគឺជាវិញ្ញាសាប្រអប់អាចកំបាំងបេក្ខជនទាំងអស់តម្រូវឲ្យប្រើប្រាស់បន្លែសាច់ឬសម្ភារៈដែលមាននៅក្នុងប្រអប់នេះតែប៉ុណ្ណោះខ្ញុំគិតថាប្រអប់នេះគឺជាសាច់ខ្ញុំគិតថាប្រហែលវាជាសាច់ឬក៏ជាបន្លែអ្វីផ្សេងៗដែលអាចផ្សំជាមុខម្ហូបបានសូមកលេចមើលទៅខាងឆ្វេងដៃរបស់អ្នកទាំងអស់គ្នាគឺមានចានមួយហើយបើកវាឡើងមកខ្ញុំស្មានតាក្នុងកូនចាននឹងជាគ្រឿងសុកចិនអីចឹងណាមិននឹកស្មានថាជាអង្ករពេលដែលដឹងថាជាអង្ករហើយខ្ញុំមានអារម្មណ៍មួយថាគ្មានបញ្ហាយើងអាចធ្វើបានវិញ្ញាសាមួយនេះគឺជាវិញ្ញាសាមួយដ៏សាមញ្ញខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាចំអិនវាជាញឹកញាប់ជាងម្ហូបណាណាទាំងអស់គឺបាយមួយឆ្នាំងនិងម្ហូបបន្ថែមសម្រាប់អាហារពេលព្រឹកអ្នកទាំងអស់គ្នាអាចយកគ្រឿងផ្សំបន្ថែមនៅទីនោះបានចា៎យើងដូចជាមានគ្រឿងផ្សំគ្រប់គ្រាន់អស់ហើយក៏ប៉ុន្តែមើលទៅដូចជាខ្វះអីមួយយ៉ាងមិនទេនេះសូមបើកប្រអប់នៅមុខអ្នកទាំងអស់គ្នាឡើងខុសស្លាក់ដែលការកើតស្មាននៅក្នុងនឹងមានគ្រឿងបបោមានគ្រឿងអីឲ្យយើងចឹងតាមពិតជាឆ្នាំងដីវិញ្ញាសាខ្លាំងមែនក្អមនឹងសម្រាប់ដាំបាយមែនអញ្ចឹងមានអារម្មណ៍មួយថាគឺពិបាកបដោយព្រោះខ្ញុំមិនដែលដាំទេបាយក្អមសូម្បីតែគេដាំបាយក្អមនឹងគឺខ្ញុំមិនដែលឃើញដែរកាន់តាបកឃើញឆ្នាំងដីដំបងលោះព្រលឹងមកបាទអ្នកទាំងអស់គ្នាណា
มันអាចដាំបាយមួយឆ្នាំឲ្យបានល្អនោះទេអ្នកនរគ្នាក៏មិនស័កសមជាចុងភើដល់ល្អមួយរូបដែរហើយក៏យល់ដែរថាខ្ញុំមកធ្លាប់ដាំបាយជាមួយឆ្នាំដីទេណាអ្នកនរគ្នាគិតយ៉ាងម៉េចក៏ដោយធ្វើម៉េចដាំបាយមួយឆ្នាំឲ្យចេញមកល្អធ្វើមហោបមុខធ្វើម៉េចឲ្យរសជាតិឆ្ងាញ់ស័កសមជាអាហារពេលព្រឹកដល់ល្អសម្រាប់អ្នកញ៉ាំអ្នកនរគ្នាមានពេលតែ30នាទីតែប៉ុណ្ណោះក្នុងការដាំបាយឲ្យធ្វើមហោបនេះអញ្ចឹងសូមប្រញាប់យ៉ាងឲ្យរសល្អឡើងអញ្ចឹងនៅពេលដែលខ្ញុំរត់ដល់3សូមអ្នកនរគ្នាចាប់ដើមណា1 2 3សូមចាប់ដើមបាទការប្រកួតនេះបេក្ខជនត្រូវប្រើក្អមដើម្បីដាំបាយដោយមិនឲ្យខ្លោចនិងមិនឆៅជាមួយនឹងការចម្អិនម្ហូបមួយមុខសម្រាប់អាហារពេលព្រឹកឲ្យមានសភាពភាពតាក់ទាញនិងមានរសជាតិឆ្ងាញ់បេក្ខជនទាំងអស់មានរយៈពេលតែ30នាទីប៉ុណ្ណោះដាំបាយសាច់មន់ជាតិខ្ញុំធ្វើឲ្យកូនប្រុសខ្ញុំជារៀងរាល់ថ្ងៃខ្ញុំធ្វើបាយមន់សាច់ជាតិជាមួយទឹកស៊ុបខ្ញីមុខម្ហូបហ្នឹងព្រឹកឡើងកូនខ្ញុំច្រើនចូលចិត្តញ៉ាំឲ្យតែវិញ្ញាសាចេញសាច់មន់អារម្មណ៍ថានឹកកូនខ្លាំងហ្មងខ្ញុំឈ្មោះអ៊ុំលក្ខណាជាបេក្ខជននៅខាងខេត្តស្វាយរៀងមុខរបរនេះខ្ញុំជាអ្នកលក់ដូរខ្ញុំអាយុ36ឆ្នាំមានកូនស្រីម្នាក់អាយុ12ឆ្នាំមូលហេតុដែលខ្ញុំសម្រេចចិត្តថានឹងទៅដាក់ពាក្យប្រកួតការធ្វើម្ហូបទី1គឺខ្ញុំស្រឡាញ់ខ្លួនឯងទី2គឺជំរុញពីកូនហើយទី3នោះគឺប្អូនប្អូនទាំងអស់ហ្មងគោលដៅខ្ញុំចង់ចូលប្រកួតនេះគឺពានរង្វាន់ទឹកប្រាក់ 50,000 ដុល្លារនេះជាការឆ្លាញ់របស់ខ្ញុំនៃការចម្អិនហូបទោះជាយ៉ាងណាក៏ខ្ញុំត្រូវតែលើកពាន Master Chef បានគឺខ្ញុំពិបាកក្នុងការដាំជាមួយនឹងក្អមហ្នឹងព្រោះជាលើកដំបូងសម្រាប់ខ្ញុំអត់ដែលធ្លាប់តែដាំបាយខ្សែភ្លើងយើងនៅសល់ពេល15នាទីទៀតបាទសូមរស់រន់ឡើងបេក្ខជនទាំងអស់គ្នាបាទអ្នកទាំងអស់គ្នានៅសល់ពេលតែ10នាទីទៀតប៉ុណ្ណោះសូមខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពណាធ្លាប់តែដាំបាយនៅឆ្នាំដីដែរតែវាពេលដែលវាពុះវាឆ្អិន 50% ហើយពេលការប្រកួតបើកមកវាឃើញនៅអង្គទាំងអស់គឺខ្ញុំមានអារម្មណ៍មួយថាខ្ញុំតក់ slot នឹងខ្លួនឯងគាត់វិកដាំបាយខ្លោចធំខ្លាំងហ្មងបាយរៀងធំខ្លាំងតិចណាសុំប្រយ័ត្នភ្លើងផងមកហូបអីគេដែរបងសាច់មាន់ចៀនសរុបទៅតែជូរអែមសូមអរគុណបេក្ខជនទាំង10នាក់សឹងគ្រប់គ្នាទាំងអស់តាមបាយខ្លះឆៅទៀតអ្នកទាំងអស់គ្នានៅសល់ពេលតែ5នាទីទៀតប៉ុណ្ណោះត្រូវរៀបចំមកហូបដាក់ចានភ្លក់ឲ្យហើយថារសជាតិឆ្ងាញ់ហើយឬនៅណាបេក្ខជនយើងនៅសល់តែ2នាទីទៀតតែប៉ុណ្ណោះសូមរៀបចំម្ហូបដាក់ចានឡើងដល់ម៉ោងហើយនៅសល់ពេលមិនយូរប៉ុន្មានទេគណៈកម្មការនឹងធ្វើការបញ្ឈប់ការធ្វើម្ហូបរបស់បេក្ខជនទាំងអស់បេក្ខជនទាំងអស់តម្រូវឲ្យមានម្ហូបដាក់ចានទៅតាមនាទីដែលគណៈកម្មការបានកំណត់នៅសល់ពេល10វិនាទីទៀត10 9 8 7 6 54 3 2 1លើកដៃឡើង
គុណចំពោះអាហារពេលព្រឹកពួកខ្ញុំទាំង3នាក់នឹងភ្លក់អាហាររបស់បេក្ខជនម្នាក់ម្ដងម្នាក់ម្ដងសួស្ដីបងចាសួស្ដីអាចប្រាប់ពួកខ្ញុំបានទេពីមុខម្ហូបមួយនេះបាយជាស្រីមន់ទៅទៅជួយមកហូបបងសាច់មននេះបើញ៉ាំទៅទេអត់មានជាតិប៉ុន្តែដល់ពេលដែលយើងចាប់បានញ៉ាំជាមួយទឹកជ្រលក់ទើបមានរសជាតិមួយអាចទទួលយកបានចំពោះបាយបងវាអត់ទាន់បានល្អអរគុណអានេះបាយបាយសាច់មនចៀនទឹកស៊ុបសាច់ដេកខែងគុនចាពេលដែលធ្វើហើយដល់វគ្គគណៈកម្មការភ្លក់មានអារម្មណ៍ថាខ្លាចបាយឆៅបាយជៀនសាច់មាន់ជាមួយនឹងស៊ុបខ្ញីយល់យ៉ាងម៉េចដែរចំពោះបាយខ្លួនឯងដែលដាំនៅពេលនេះញាសាផ្ដោតសំខាន់លើអង្ករពួកខ្ញុំថាអង្ករហ្នឹងងាយស្រួលតែតាមពិតអង្ករនេះពិបាកចម្អិនបំផុតបើអ្នកមិនចេះចម្អិនអាចឆៅអេកខ្លោចទៀតមួយទៀតនោះឲ្យដាំនៅក្នុងឆ្នាំងដីពួកខ្ញុំទាំងអស់គ្នានេះធ្លាប់តែអនុវត្តតាមនៅក្នុងឆ្នាំងអគិសនីដល់មកជួបផ្ទាល់នេះមានអារម្មណ៍ថាតាមតឹងខ្លាចបាយឆៅខ្លាចបាយអត់ល្អតែបាយរបស់ខ្ញុំសង្ឃឹម 60% អាចទាក់ទាញពួកបងបានអរគុណបងភ្លៅមាន់នេះបងអូនឈៀនឬក៏បងអូនខខបងមុននឹងភ្លក់នេះខ្ញុំហិតក្លិនមើលព្រោះពេលដែលកំពុងតែដាំបាយហ្នឹងណាក្លិនខ្លោចចឹងខ្ញុំតាមដានគឺហិតចង់ដឹងថាបេក្ខជនណាដែលធ្វើឲ្យខ្លោចអរគុណច្រើនបងដាក់ឈ្មោះអីដែរបាយមកជាងជាមួយទឹកជ្រលក់ខ្ញីច្រើនបងមានសួរអាចរៀបរាប់ពីមុខម្ហូបនេះបានទេហូបរបស់ខ្ញុំគឺបាយសាច់ជ្រូកបន្ទះរុំជាមួយបន្លែជាមួយពងទាមានជំនឿចិត្តថានឹងយកឈ្នះបាទខ្ញុំមានជំនឿចិត្តថាអាហារនេះនឹងត្រូវមាត់របស់ខ្សែទាំង3ម្ហូបនេះគឺខ្ញុំធ្លាប់ធ្វើឲ្យកូនញ៉ាំពេលមុនកូនទៅរៀនក៏ប៉ុន្តែការដែលខ្ញុំធ្វើនៅផ្ទះគឺខ្ញុំមិនបានតបតែងទេតែមកដល់ពេលនេះគឺខ្ញុំមានការឌីហ្សាញតបតែងប៉ុន្តែក៏វាមិនថាល្អឥតខ្ចោះឲ្យដែរសម្រាប់ខ្ញុំការរោយអាមេរិកពីលើនេះគឺអត់ល្អមើលអរគុណច្រើនបាទអរគុណ Master Chef Kamai is exclusively brought to you by Gansberg ឈ្នះមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018ឬជាជាប៉ូវកម្លាំង Boost Strong
stronger and longer ទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Every party is gonna be amazing Gansworth Every party is gonna be tasty Gansworth Amazing Amazing partyAmazing, amazing James. Amazing, amazing party, amazing taste. Gansberg. วิซาโดยการตัวทุกข์เข้าตรึง Gansberg Money, Gansberg Money. Always come, always come, always come back to the taste. Always come, always come, always come back to the taste. Back to the taste, amazing taste.Gansberg, amazing taste. Amazing taste. Gansberg, a real German premium beer. ตาโดยการตัวทุกข์เข้าเตือนYou make me feel so cool. You make me feel so fresh, freshy. You make me feel so cool. Look like freshy, shiny, fresh fry, fresh jet. New freshy winter melon, freshly cool.ងុយស្រាបៀលម៉ង់ឆ្ងាញ់លើសពីស្រាបៀធម្មតាពិសាដោយការទទួលខុសត្រូវលោរុជិតដល់វិសេសពិសានៃភេសជ្ជៈបើកម្លាំងប៊ូស្ត្រងភេសជ្ជៈបើកម្លាំងប៊ូស្ត្រងខ្លាំងជាងហ៊ូស្ត្រងធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងរើសជាបើកម្លាំងហ៊ូស្ត្រង stronger and longer កម្មវិធី Master Chef ខ្មែរទទួលការផ្គត់ផ្គង់សម្ភារៈផ្ទះបាយទំនើបពី Electrola
ែនស៊ូបឺបងុយស្រាបៀរលំងឆ្ងាញ់លើសពីស្រាបៀរធម្មតាពិសាដោយការទទួលខុសត្រូវញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបពិសោធន៍ថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% លោរសជាតិដ៏វិសេសវិសាលនៃទឹកត្រជាក់ប៉ូវកម្លាំង Boost Strong ទឹកត្រជាក់ប៉ូវកម្លាំង Boost Strong ខ្លាំងជាង Boost Strong ធម្មពលយូរជាងខ្លាំងជាងធម្មពលយូរជាងទឹកត្រជាក់ប៉ូវកម្លាំង Boost Strong Stronger and LongerEvery party is gonna be amazing. Gansworth. Every party is gonna be tasty. Gansworth. Amazing, amazing party. Gansworth. Amazing, amazing change.Amazing party, amazing taste. Gansberg. ពិសាដោយការទទួលខុសត្រូវ For Gansberg, please. Real German premium beer. ពិសាដោយការទទួលខុសត្រូវ Get your Gansberg beer ready for mastership. Come on. មកមហូបមួយនេះឈ្មោះអីគេដែរបងឆាក្តៅសាច់មាន់អូនអ្នកសៀមរាបអាហារពេលព្រឹកភាគច្រើនធ្វើមាន់អញ្ចឹងញ៉ាំចុងកាលឆាដែរចុងកាលលេងជាប្រៃផ្អែមវិញអូខេអរគុណច្រើនចាអូនប្រុសមកពីខេត្តណាខ្ញុំមកពីសៀមរាបសិមរៀបដល់ទៅ2ហើយធ្វើម្ហូបដូចគ្នាទាំង2អញ្ចឹងបានអ្នកសិមរៀបជួយចិត្តញ៉ាំឆាម្រះប្រើគុលលខីទាំងផឹងហ្មងណាបាទអរគុណច្រើនម្ហូបឈ្មោះអីគេដែរអូនឆាក្តៅដំគ្រឿង
ឈ្មោះចម្លែកអរគុណច្រើនហ្នឹងបាទអរគុណច្រើនគណៈកម្មការទាំង3នឹងធ្វើការដាក់ពិន្ទុទៅលើថ្វីដៃចំអិនម្ហូបដែលមានរសជាតិឆ្ងាញ់ពិសេសបាយដែលដាំបានល្អมันខ្លោចมันឆៅនិងមានការរៀបចំតុបតែងដែលមានភាពតាក់ទាញនិងមានភាពឆ្នៃប្រឌិតអ្នកទាំងអស់គ្នាសុទ្ធតែជាចុងភៅដ៏ល្អទៅមកដល់វគ្គនេះបានដូច្នេះយើងត្រូវតែមានជំនឿចិត្តលើខ្លួនឯងខិតខំប្រឹងប្រែងទៅលើការចំអិនអាហារឲ្យបានល្អជាងនេះទៅទៀតទោះបីជាมันអាចបន្តជាមួយពួកយើងបានបន្តិចទៀតនេះពួកខ្ញុំនឹងហៅបេក្ខជនចំនួន6នាក់ដើម្បីទទួលយកអៀមបេក្ខជន4នាក់នឹងត្រូវចាក់ចេញពីកម្មវិធីខ្ញុំអស់សង្ឃឹមហើយអស់រលីងតែម្ដងនិយាយទៅ 70% ធ្លាក់មក0ហើយអញ្ចឹងអ្នកនរគ្នារាល់បេក្ខជនណាដែលលើឈ្មោះខ្ញុំហៅសូមអញ្ជើញដើរមកខាងមុខណាបេក្ខជនវណ្ណៈបេក្ខនារីលក្ខណាអ្នកសំម្នាក់ទៀតគឺកំឡាំងបងណាបងមកពីខេត្តណាវិញអូនខ្ញុំមកពីខេត្តកំពង់ឆ្នាំងបងគិតថាការដាំបាយរបស់បងថ្ងៃនេះបានល្អជាមួយនឹងឆ្នាំងដែរខ្ញុំគិតថាវាមិនបានល្អដូចការគិតរបស់ខ្ញុំទេព្រោះខ្ញុំដាំអង្ករនៅផ្ទះវាអង្ករវាល្អតែអង្ករនេះវាពិបាកដាំព្រោះវាជាស្រូវដែរហាលអត់ទាន់ស្ងួតល្អបងលក្ខណាវិញបងជួយមកវិខានណាវិញមកវិស្វ័យរៀងមកមានបុតម៉ាអ្នកដែរក្នុងគ្រួសារមួយបងដឹកគាត់អត់ពេលបងមកអញ្ចឹងបើសិនជាបងត្រឡប់ទៅវិញបងមានបានត្រៀមពាក្យពេចអីទៅនិយាយមួយគាត់ហើយនិយាយមួយបងប្រុសអត់ខ្ញុំត្រៀមនិយាយមួយកូនថាម៉ាក់អាចឈានដល់កម្រិតហ្នឹងម៉ាក់អត់ចិត្តហើយតែបានឈានជើងចូលម៉ាក់ស្ទើរចេះខ្មែរនេះជាក្តីបំណងរបស់ខ្ញុំនិងកូនខ្ញុំអញ្ចឹងក្នុងចំណោមអ្នកទាំងអស់គ្នាគឺមានម្នាក់តែប៉ុណ្ណោះដែលអាចបន្តនៅក្នុងកម្មវិធីរបស់យើងប៉ុន្តែបងអាចឈានជើងមកជំនាញមកខាងមុខបានសូមចូលរួមសោកស្ដាយបងប្អូនបងអាចត្រឡប់ទៅផ្ទះវិញបានខុសបំណងរបស់កូនអញ្ចឹងគឺខ្ញុំខឹងខ្លួនឯងពេលដែលធ្វើឲ្យឯងតែកូនចង់គឺអត់បានមានអារម្មណ៍ទូចិត្តខ្លួនឯងដែរបំណងវាសនារបស់កូនគឺចង់អាប៉ុណ្្នឹងតែខ្ញុំធ្វើអត់បានឲ្យកូនប្រុសខ្ញុំក្នុងចំណោមអ្នកទាំងពីរនេះនឹងមានម្នាក់នឹងត្រូវដើរចេញពីក្នុងកម្មវិធីហើយនឹងមានម្នាក់ទៀតដែលអាចបន្តដំណើរទៅក្នុងកម្មវិធីរបស់យើងបងលក្ខណាបងអាចឈានជើងមកមុខមួយជំនាញបានបងនិយាយប្រាប់ខ្ញុំថាបងត្រៀមពាក្យពេចន៍ហើយសម្រាប់ជួងកូនស្រីរបស់បងប៉ុន្តែពាក្យពេចន៍ទាំងអស់នេះខ្ញុំមិនទាន់ឲ្យបងនិយាយមួយគាត់ឥឡូវទេដោយសារតែបងត្រូវបន្តដំណើរក្នុងកម្មវិធីរបស់ពួកយើងថាបន្តទៀតពេស
ម្រាប់ចុងក្រោយគាត់ថាពាក្យដែលខ្ញុំផ្ដាំនឹងណាទុកបន្តទៅវគ្គក្រោយក្រោយទៀតហើយមាសប៉ិនដូងទុំក៏មិនស្មើដែរសម្រាប់ខ្ញុំទទួលបានអៀមតាំងចិត្តតាំងពីវគ្គមុនមុនមកខ្ញុំធ្វើបានសម្រាប់ចុងក្រោយទៅកូនស្រីនឹងប៉ាម៉ែបងប្អូនទាំងអស់ដែលគ្រប់ត្រួតតាំងពីវគ្គដំបូងមកខ្ញុំទទួលជោគជ័យហើយក្នុងវគ្គនេះឈានទៅ25នាក់អរគុណច្រើនកម្លាំងបងអាចជឿនទៅបានបេក្ខជនតារិតលុនផនសម្រាប់ខ្ញុំអ្នកទាំងពីរធ្វើបានល្អអរគុណខ្ញុំនឹងបងប៉ាន់ជាប់ខ្ញុំមានអារម្មណ៍ក្នុងរំភើបចង់ហោះឡើងទៅលើដូចចង់ហោះពីដីតែម្ដងដោយសារខ្ញុំរំភើបពេកពួកខ្ញុំសប្បាយចិត្តដែលខ្ញុំខំប្រឹងមកវាបានសម្រេចដោយគោលបំណងរបស់ខ្ញុំមានអារម្មណ៍ថាខំអត់បេះដូងបុកបុកបុកតែខំដកដង្ហើមមួយមួយសប្បាយចិត្តលើអីពីពុំបានខ្ញុំតូចចិត្តដែរតូចចិត្តគិតខ្លួនឯងថាអត់មានសង្ឃឹមហើយបេក្ខជនបន្ទាប់ដែលត្រូវឡើងមកខាងមុខគឺម៉ៅអ្នកទី2គឺសុកដៃហើយអ្នកទី3គឺបេក្ខនារីសុភាពបាទសូមមកសុភាពអញ្ជើញឡើងមកមុខមួយជំហានម៉ៅឡើងមកមុខមួយជំហានចំពោះបងសុភាពពីពេលបងត្រៀមហើយបងណែចាបងដឹកពួកគាត់តមកជើងតែនឹងចាដឹកបងអាចជើញទៅជួបគាត់ឥឡូវបានមកចាឥឡូវសល់អ្នកទាំងពីរពីអ្នកទៀតទេនៅក្នុងវគ្គនេះអ្នកទាំងពីរធ្វើបានល្អយេមានអារម្មណ៍ថាខ្ញុំរំភើបមែនទែននឹកស្មានដល់ថាខ្ញុំអាចធ្វើបាននៅថ្ងៃនេះខ្ញុំមានអារម្មណ៍ថារំភើបហើយសប្បាយចិត្តហើយខ្ញុំក៏បានស្រែកថាយេខ្ញុំគិតថាខ្ញុំគឺជាបេក្ខជនដែលត្រូវទៅផ្ទះហើយបេក្ខជនចុងក្រោយបេក្ខជនកងនិងបេក្ខជនបតុមសូមចូលមកខាងមុខក្នុងចំណោមបងទាំងពីរនាក់គឺមានតែម្នាក់ដែលអាចបន្តចូលទៅកាន់ផ្ទះបាយ Master Chef បងកងសូមចូលមកឈរខាងមុខបងមានពាក្យសម្រាប់ត្រៀមទៅគ្រួសារបងហើយឬនៅមានហើយអងចុះបងបតុមវិញមានពាក្យពេចន៍ហ៎បងមានពាក្យពេចន៍សម្រាប់ត្រៀមសម្រាប់ប្រាប់កូនរបស់បងនេះខ្ញុំបងកងសូមចូលរួមសោកស្ដាយផងសូមនិយាយពាក្យលាទៅកាន់បងបតុមបើសិនជាមានរដូវកាលទី2ខ្ញុំនឹងអាចមកម្ដងទៀតThank you.
គាត់ប្រកាសថាបងស្រីត្រូវទៅត្រូវនៅខ្ញុំតន់មែនតើហ្មងគឺតន់ឡើងអារម្មណ៍សប្បាយចិត្តផងគេថាអូខ្លាំងពេកទៅទៅជាតន់ខ្លួនអស់អាលីងទៅថាទៅអ្វីព្រាមបានពួកឯងមិននឹកស្មានថាខ្លួនឯងអាចឈានដល់នៅវគ្គពាក់យា25នេះសូមអបអរសាទរដល់បេក្ខជនទាំងអស់ដែលបានទទួលជ័យជំនះហើយទាំងទទួលបាន IM Master Chef យកមកពាក់យ៉ាងស្រស់ស្អាតសូមបេក្ខជនទាំងអស់ប្រឹងប្រែងធ្វើការយកចិត្តទុកដាក់និងធ្វើការច្នៃប្រឌិតសម្រាប់ភាពជោគជ័យនៅក្នុងកម្មវិធីនេះបន្តទៅទៀតបាទនៅវគ្គក្រោយអ្នកទាំងអស់គ្នានឹងត្រូវប្រកួតនៅក្នុងផ្ទះបាយ Master Chef ចានៅទីនោះអ្នកទាំងអស់គ្នានឹងមានឱកាសជាច្រើនក្នុងការបញ្ចេញស្នាដៃរបស់យើងក៏ដូចជាការច្នៃប្រឌិតឲ្យកាន់តែប្រសើរឡើងពីព្រោះថានៅទីនោះយើងមានឧបករណ៍ទំនើបទំនើបក៏ដូចជាគ្រឿងផ្សំជាច្រើនប៉ុន្តែវិញ្ញាសាពិបាកពិបាកក៏នឹងមានជាច្រើនបន្តបន្ទាប់ផងដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅដើម្បីចូលរួមប្រកួតនៅក្នុងផ្ទះបាយ Master Chef ខ្មែរសូមអញ្ជើញត្រឡប់ទៅកន្លែងសម្រាប់ដើម្បីត្រៀមកម្លាំងចូលរួមប្រកួតនៅក្នុងកម្មវិធីជាច្រើនទៀតរបស់ពួកយើងសូមស្រ័យតាមខ្ញុំថាខ្ញុំនឹងខ្លាចជាកម្ពូចុងភៅ Master Chef ខ្មែរខ្ញុំនឹងខ្លាចជាកម្ពូចុងភៅ Master Chef ខ្មែរនៅសប្តាហ៍ក្រោយបេក្ខជនដែលពាក់អាវ IM Master Chef ទាំង25នាក់បានទទួលសិទ្ធិពេញលេញក្នុងការចូលរួមប្រកួតធ្វើម្ហូបក្នុងសមរភូមិផ្ទះបាយ Master Chef ខ្មែរបាទថ្ងៃគឺជាស្ត្រីមេផ្ទះម្នាក់ខ្ញុំគឺជាអ្នកលាងម៉ូតូនៅខេត្តសៀមរាបសប្តាហ៍ថ្ងៃជាមេផ្ទះមុខរបរជាអ្នកលក់ដូរមកពីខេត្តសៀមរាបខ្ញុំមានអាយុ61ឆ្នាំខ្ញុំគឺជាសន្តិសុខជា Training Coordinator នាងខ្ញុំសប្តាហ៍ថ្ងៃជាស្ត្រីមេផ្ទះមានមុខរបរជាអ្នកលក់បង្អែមទឹកកឡុកទីទីទួចនៅមុខផ្ទះខ្ញុំជាកីឡាករបដាលខ្ញុំជាស្ត្រីមេផ្ទះនិងមានអាជីវកម្មផ្ទាល់ខ្លួនខ្ញុំគឺជាកម្មករចាក់ស្បែកជើងខ្ញុំជាជាងអូសក់នៅផ្សារកណ្ដាលនិងលក់គ្រឿងសពថ្ងៃខ្ញុំគឺជាអ្នកលក់ម្ហូបកំងនៅចិត្តរោងចក្រខ្ញុំធ្វើការខាងផ្នែក Interior Designer ខ្ញុំគឺជាមន្ត្រីរាជការនិងជាអ្នកជំនួយផងដែរខ្ញុំជាស្ត្រីមេផ្ទះតាមបីខែជាកម្ពុជាចុងភៅក្នុងកម្មវិធី Master Chef ខ្មែរពួកគេបានប្រឈមមុខនឹងការប្រកួតយ៉ាងផុតផ្វាញ់បំផុតយើងសាកល្បងវាមិនតិចសិនបានយើងបើបានអូខេសូមយើងធ្វើធំយកក្នុងសមរភូមិប្រកួតធ្វើម្ហូបមេដឹកនាំប្រឈមមុខនឹងការបរាជ័យធ្វើជាប្រធានក្រុមសម្រាប់ខ្ញុំមិនមែនជាគ្រប់គ្រងពួកគាត់អត់កើតទេកំហឹងបានឆាបឆេះគាត់គឺជាមនុស្សមួយគឺចរិតអញ្ចឹងនឹងមានសិទ្ធិត្រូវគ្រប់ការប្រកួតយើងខ្ញុំនៅមានឱកាសបបែកបាក់ពីអ្នកនឹងដល់បានម្នាក់ក្នុងចំណោមពួកគេនឹងឈ្នះទឹកប្រាក់ចំនួន 50,000 ដុល្លារនិងទទួលងារជាកម្ពុជាចុងភៅឯកដំបូងគេបំផុតនៅក្នុងកម្មវិធី Master Chef ខ្មែរMaster Chef Khmer is exclusively brought to you by Gensberg ឆ្នាំមេដាយមាសពិភពលោកផ្ទួនផ្ទួនឆ្នាំ2017និង2018ឬជាជាប់ពើកម្លាំង Boost Strong Stronger and Longer